بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا، إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله kita dah bersyukur akan terjumpa Allah Subhanahu Wa Taala la Allah Subhanahu Wa Taala ban hidayah dan taufik ayat tak ni ban bempeng kata pekej buh nak khai Ramadan chieng kan lah khai bang ni chang thai ni phong dai ke jeung chuk ni nou knong meri robos jeung chi banto tiet dal khnyom som leuk yok nou pek pon sanang awai dal chika buh khai Ramadan ke jeung nak leuk lang nou knong babul i'tikaf wa qiyam Ramadan نحن كتاب فتح ذي الجلال والإكرام فكان أتتباعي تلا كتاب بلوغ المرام دائل جن صوم لقلان نو باب الاعتكاف نن قيام رمضان من نن باب صيام التطوع بوه سنة نن أوي داكي هام كأبون كأبوه نن صوم لقيا تقرأي وين هاي صوم شاب دام داي باب الاعتكاف نن قيام رمضان នៅសាតាវិពាក់ព័ន្ធទៅនឹងហុគមដែលយើងនឹងធ្វើនៅពេលបន្តបន្តិចនេះនៅក្នុងដប់យប់ចុងក្រោយនៃខែរ៉ាម៉ាដានអញ្ចឹង قال المؤلف رحمه الله បានលើកឡើងនៅគិតាបអ្នកនិពន្ធបានលើកឡើងនៅ باب الاعتكاف في قيام رمضان باب ស្ដីអំពីការអ៊ីតិកាហើយនឹងការ صلاه ខែ រ៉ាម៉ាដាន ទៀម រ៉ាម៉ាដាន មានថាសម្បាញ សុន្នាត ពេល យប់ នៃ ខែ រ៉ាម៉ាដាន ដែល យើង សម្ដៅ ទៅ លើ សាឡាត តារាវីះ ពាក្យ ថា អ៊ីតិកាហ្វ គឺ អ៊ីតិកាហ្វ មាន ន័យថា លូសូម ឆៃ នៅ បប អ៊ីតិកាហ្វ នេះ គឺ មាន ន័យថា យើង លើក ឡើង អំពី ហុគម ពាក់ព័ន្ធ ទៅ នឹង អ៊ីតិកាហ្វ ហើយ នឹង ការ បញ្ឈប់ សាឡាត នៅ យប់ ខែ រ៉ាម៉ាដាន អញ្ចឹង ពាក្យ ថា ពាក្យថាអ៊ីតិកាហ្វគឺសម្រាប់ទៅលើការស្ថិតនៅជាប់នៅអ្វីមួយដូចជាអល់ឡោះស៊ុបហានវតាឡាមានបន្ទូលថាយ៉ាកូហ្វូនឡាអស្នាមិលឡាហ៊ុមពួកគេអ៊ីតិកាហ្វនៅនឹងប្រះឡានៅនឹងរូបបដិមាដែលជាព្រះរបស់ពួកគេអញ្ចឹងមានន័យថាពួកគេនៅមូឡាហ្សាមនៅស្ថិតទេនៅទីនោះជាប់រាប់រហូតណានៅក្នុងហុគមឆរ៉ាពាក្យថាអ៊ីតិកាហ្វ اعتكاف التعبد لله عز وجل بلزوم المسجد للتخلي لطاعة الله تبارك وتعالى نغنوكم شرع بيتها اعتكاف ولكن جيكا تول عبادات تجبو الله سبحانه وتعالى دائب ساك جوب تنن مسجد دائكا تت نو جوب جون نغنو مسجد للتخلي نغنو بمنون دائد دلائج في منوه نغنو بمنون نو تأين لطاعة الله نبي طاعة تجب الله سبحانه وتعالى وليس المكث في المسجد من أجل اجتماع إلى الإخوان من مين نوخلون مسجد نبي جوب جم بموب دون هنا تبقن بوب أون هاي جيج والتحدث هاي جيج كنيرتي نعم سيم سيم نوتتي لشيخ شيخ سيمين رحمه الله بان وجهتها كان ربيب نيكي من هذا اعتكاف بل اعتكاف بل اعتكاف أن يحصر الإنسان نفسه في المسجد لخباء إن أمكن بناء الأخبية في المساجد أو في زواج أو في زاوية من زوايا يتلون كتاب الله أو يتلو كتاب الله من ليتها أويدا ينوج تشيك هي جمله من المسجد نيكو من هذا اعتكاف تي هاي شيخ سيمين بان وجهتها اعتكاف نو كو كاكم كرون كلون نو مسجد នៅក្នុង កន្លែង ប្រាក់ អី មួយ ណា កន្លែង មួយ នៅក្នុង មស្ជីត បើសិន ជា អាច ធ្វើ នៅក្នុង មស្ជីត បាន បើ អត់ ទេ ទៅ សរ ណា មួយ នៅ នឹង នៅ ប្រចាំ ការ នៅ កន្លែង ហ្នឹង ដើម្បី សូត្រ កូរ៉ាន ដើម្បី ذិគ្រ ជួប អល់ឡោះ តាអាឡា ហើយ ដាច់ ចាក់ ឆ្ងាយ អំពី មនុស្ស ណា ដាច់ ទំនាក់ ទំនង អំពី មនុស្ស មួយ រយៈ ដោយសារ តែ គោល ដៅ នៃ ការ អ៊ីតិកាប នេះ គឺ យ៉ាង កតិអ៊ុល អ៊ីនសាន عن الدنيا ولذاتها គឺត្រូវដាច់ខ្លួនណាមនុស្សត្រូវដាច់ខ្លួនអំពីឌុនយ៉ាហើយនឹងប្រការដែលសប្បាយនឹងការលំអឌុនយ៉ាហ្នឹងអាហ្នឹងគេហៅថាអ៊ីតិកាហ្វដែលប៉ិតប្រកប ឥបាដាហ៍
វាជាអ៊ីបាដាតដែលវឹកហាត់ខ្លួនរបស់យើងដួងចិត្តវិញ្ញាណរបស់យើងដើម្បីតអត្តចំពោះអល់ឡោះស៊ុបហានហូវតាអាឡាណាចឹងទេគឺការអ៊ីតិកាបដែលប្រមូលផ្ដុំគ្នាជជែកជួលកាលអាចដល់ការនិយាយដើមគេគឺវាមិនមែនជាការអ៊ីតិកាបដល់ត្រឹមត្រូវទេដល់ឡែកគីយ៉ាមរមដានការគីយ៉ាមរមដាននៅក្នុងបែបដែលយើងលើកឡើងស្ដីអំពីគីយ៉ាមអ៊ីតិកាបហើយនិងគីយ៉ាមរមដាននេះគីយ៉ាមរមដានគឺសម្រាប់ទៅលើការសាឡាត់ពីរមដានសម្ដៅទៅលើការសាឡាត់ក្នុងខែរមដានវកតកានណាប៊ីយូអាឡៃហិសសាឡាតវសាឡាមលាយាហ្ស៊ីឌូហ្វីរមដានវឡាហ្គៃរីហ៊ីអាឡា11រកាហើយសម្ដៅទៅលើការសាឡាត់ក្នុងខែរមដានដែលណាប៊ីសល្លោះអាឡៃហិសសាឡាមមិនដែលធ្លាប់បន្ថែមក្នុងខែរមដានក្តីឬក៏ក្រៅពីខែរមដានក្តោយគឺមិនដែលបានបន្ថែមលើសពី11រកាទេដោយដែលអាយឆារ៉ាឌីអាឡោះអានហាបានបញ្ជាក់នៅពេលដែលគេសួរគាត់ថារ៉ាស៊ូលឡោះសម្បាយ៉ាងយោដូចប្រិចក៏ប៉ុន្តែជួនកាលណាប៊ីសល្លោះអាឡៃសឡាមសម្បាយ៉ាង13រកាផងដែរដូចតែមានក្នុងហាឌីសប៊ូខារីនិងមូស្លីមចាដល់ឡៃហុកុំអ៊ីតិកាបហុកុំអ៊ីតិកាបវាគឺជាអ៊ីបាដាតស៊ុនណាត وقد قال الإمام أحمد رحمه الله لا أعلم خلافا بين العلماء أنه مسنون قد من بان دنگ تي នៅក្នុង إمام أحمد បានបញ្ជាក់ថាគាត់មិនបានដឹងថាមានការខ្លាបនោះទេចំពោះការអ៊ីតិកាបនោះដែលថាវាជាប្រការដែលសុណាត់ណាអញ្ចឹងមានន័យថាអ៊ីជម៉ាថាវាជាសុណាត់ ولكنه يجب بالنظر ក៏ប៉ុន្តែវាវ៉ាយិបដោយការណាដរនៅពេលដែលយើងណាដរយើងនៀតណាយើងប៉ងនៀតអ៊ីតិកាបវាខ្លាយទៅជាណាដរណាដរនេះដូចជាឧទាហរណ៍ថានៅពេលដែលប្រឡងជាប់បាក់ដប់អញ្ចឹងនៅពេលណាខ្ញុំប្រឡងជាប់បាក់ដប់អ៊ីតិខ្ញុំនឹងអ៊ីតិកាបនៅមួយសិតមួយយប់ណាការដាក់បន្ទុកលើខ្លួនឯងបែបនេះគេហៅថាណាដរអញ្ចឹងវាខ្លាយទៅជាវ៉ាជីបនៅពេលដែលណាដរហ្នឹងដោយសារតែហាឌីសអ៊ូម៉ាររ៉ាឌីអាឡោះអានហ៊ូគាត់ណាដរណាគាត់បានណាដរអ៊ីតិកាបគេហៅថាណាដរណាដរអ៊ីតិកាបនៅមួយសិតអ៊ីលហារ៉មហ្នឹងមួយយប់អញ្ចឹងនប៊ីសល្លោះអាឡៃសឡាមក៏បានប្រាប់គាត់ថាអូវីបិណាដរិកអញ្ចឹងចូលអ្នកធ្វើតាមការនិតការណាដររបស់អ្នកទៅហើយការណាដរដោយការអ៊ីតិកាបនេះវាជាការតអាត់ដូច្នេះអញ្ចឹងការណាដរនៅក្នុងការតអាត់គឺយើងត្រូវតែប្រព្រឹត្តតាមយើងត្រូវតែធ្វើតាមការនិតរបស់យើងពីព្រោះណាប៊ីសល្លោះអាឡៃហ្វសឡាមមានប្រសាសន៍ថាមិនណាដរអាយតិអល់ឡោះហ្វលយតិអ៊ូនេះណាហើយដែលណាដរដើម្បីធ្វើតអាត់ចំពោះអល់ឡោះតាឡាចូលឲ្យធ្វើតាមចុះولكن الراجح يتوتو سنات كبتا شيخ ثيمين رحمه الله قبل ما جاءتها ولكن الراجح كبتا الراجح من كي أنه لا اعتكاف مسنون إلا في العشر الأواخر فقط أدمين اعتكاف ناس سناتي لك لين تاي نقنون دب ngay لك دب جب جنك روي دب ngay جنك روي لك هاي رمضان تاب الله فلا يسن الاعتكاف في كل وقت من سنات اعتكاف كربي ولين تي ពីព្រោះយើងបានដឹងដោយច្បាស់លាស់ហើយថាដែលមិនមានការសង្ស័យនោះឡើយថានាប៊ីសល្លោះអាឡៃហិសសឡាមអះរ៉ាសុនណាសអាឡាអ៊ីបាដាតិលឡានាប៊ីគឺជាអ្នកដែលព្យាយាមធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានតាឡាខ្លាំងជាងនរណាណាទាំងអស់ហើយនាប៊ីសល្លោះអាឡៃហិសសឡាមព្យាយាមអ្នកដែលព្យាយាមផ្ដាល់អំពីហុកុមឆរ៉ជាងអ្នកណាណាទាំងអស់ក៏ប៉ុន្តែវ៉ាឡាំយ៉ាកុលយោមិនមីនអត់ដារីអាយូហាន់នាសអតាគីហ្វូហ្វីអាយីហ្សាម៉ានីអាបដាហើយមិនដែលធ្លាប់លើនាប៊ីសល្លោះអាឡៃហ្សាឡាមបានអំពាវនាវទៅកាន់មនុស្សលោកថាអោមនុស្សលោកចូលពួកអ្នកអ៊ីតិកាបនៅថ្ងៃណាមួយណាជារៀងរហូតនៅពេលណាមួយតរសក់មានដែលលើនាប៊ីនិយាយតរសក់អត់ដែលលើនៅពីប្រាថ្នាឲ្យអ៊ីតិកាបនៅពេលណាមួយទេខុសពី10យប់ចុងក្រោយនៃខែរ៉មដានហ្នឹងវិញណាមអតកាហ្វាពីរ៉មដានធំអតកាហ្វាធំអតិកាបហូលីឆៃមកសូតអូហូលទីម៉ាសឡៃឡាតុលកាដរក៏ប៉ុន្តែអ្វីដែលនៅពីអ៊ីតិកាបវិញគឺនៅពីអ៊ីតិកាបក្នុងខែរ៉មដានណាក្នុងខែរ៉មដានហើយអ្វីដែលនៅពីអ៊ីតិកាបនេះគឺធ្វើឡើងនៅក្នុងគោលបំណងមួយដ៏សំខាន់បំផុតនោះគឺការទៀមទាស្វែងរកនៅយប់ឡៃឡាតុលកាដរយប់ឡៃឡាតុលកាដរដូច្នេះហើយទើបនប៊ីសល្លោះអាឡៃហ្សាឡាមអ៊ីតិកាប10ថ្ងៃដំបូងនៃខែរ៉មដានក្រោយមក10ថ្ងៃពាក់កណ្ដាលនៃខែរ៉មដានបន្តមកទៀតមានគេប្រាប់រ៉ាស៊ូលឡោះថាឡៃឡាតុលកាដរគឺ10ថ្ងៃចុងក្រោយនប៊ី
តាំងពីនោះមកគឺនប៊ីសល្លោះអាឡៃសឡាមបានអ៊ីទីកាហ្វនៅ10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនទៅណាអញ្ចឹងផ្លាអ៊ីទីកាហ្វមិនស្រួលអ៊ីឡាហ្វិលអាស្រលអវ៉ាខិរមិនរ៉ាម៉ាឌនអត់មានអ៊ីទីកាហ្វណាដែលគេប្រើទេលើកលែងតែការអ៊ីទីកាហ្វក្នុង10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនតែប៉ុណ្ណោះណាចានេះគឺជាអ្វីដែលសេរីមហុលឡោះបានលើកឡើងដែលថាជួនកាលគឺអាចគេអាចយកអ្វីដែលនប៊ីសល្លោះអាឡៃសឡាមអនុញ្ញាតឲ្យអ៊ីប្នុអ៊ុមារអ៊ីប្នុអ៊ុមារណាហ្សាតនិយាយអ៊ីទីកាហ្វមកយប់ហ្នឹងនៅមស្ជិដអ៊ុលហារ៉ោមនប៊ីប្រោអ៊ីទីកាហ្វដែលវាមិនមែនជាខែរ៉ាម៉ាឌនអញ្ចឹងកន្លែងហ្នឹងគឺសេរីមហុលឡោះក៏បានឆ្លើយថាវាជាការឆ្លើយតបទៅនឹងអ្វីដែលអ៊ុមារបានដាក់មកយប់ណាអ៊ុមាររ៉ាឌីយ៉ាឡោះអានហូបានដាក់កាតព្វកិច្ចមកយប់លើខ្លួនឯងគាត់ដោយការណាហ្សាតអញ្ចឹងវាទៅជាវ៉ាជីបមិនមែនសុណាតទេវ៉ាជីបដោយសារតែណាហ្សាតហើយបើសិនបើជួនកាលទៀតគឺគេមើលទៅលើការអ៊ីទីកាហ្វរបស់នាវីសុលឡោះវ៉ាឡេសឡាមមានមួយឆ្នាំនោះគឺគាត់អ៊ីទីកាហ្វនៅ10ថ្ងៃដំបូងនៃខែសាវ៉ាល់ដែលបង្ហាញឲ្យឃើញថាសុណាតផងដែរក្រោយពី10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនអញ្ចឹងសេះសៃមីនក៏បានឆ្លើយលើចំណុចផងដែរថានាវីសុលឡោះវ៉ាឡេសឡាមគាត់ចង់ធ្វើអាម៉ាល់ណាដែលគាត់ធ្វើឲ្យមានលក្ខណៈស្ថិតស្ថេរជាតារាណាហើយនប៊ីសុលឡោះអាឡៃសឡាមឆ្នាំនោះគាត់បានខកខានការអ៊ីទីកាហ្វ10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនហ្នឹងដូច្នេះហើយទើបគាត់កដឡើងវិញនៅខែសាវ៉ាល់ណានៅខែសាវ៉ាល់ហើយការខកខានរបស់នប៊ីសុលឡោះអាឡៃសឡាមការនោះគឺដោយសារតែប្រពន្ធរបស់គាត់តែងតែនាំគ្នារបស់តង់ក្នុងមស្ជិដដែរបានន័យថាមកចាប់កន្លែងនៅក្នុងមស្ជិដគ្រប់គ្នាម្នាក់មកម្នាក់តាមគ្នាតាមគ្នាចឹងទៅចុះនប៊ីសុលឡោះអាឡៃសឡាមក៏បានមិនពេញចិត្តនៅទង្វើហ្នឹងហើយក៏អត់អ៊ីទីកាហ្វទៅណាដោយសារតែពួកគេមានហាក់ដូចជាមានការចំណែនគ្នាដែលថាម្នាក់ធ្វើបានម្នាក់ក៏ធ្វើដែរឃើញម្នាក់ធ្វើម្នាក់ទៀតចង់ធ្វើចឹងដែរណាចឹងទេនប៊ីសុលឡោះអាឡៃសឡាមក៏បានចោលការអ៊ីទីកាហ្វក្នុងខែរ៉ាម៉ាឌនក្នុងឆ្នាំនោះហើយគាត់ក៏ដកវិញនៅក្នុងខែសាវ៉ាល់អញ្ចឹងអ្វីដែលនប៊ីសុលឡោះអាឡៃសឡាមធ្វើការអ៊ីទីកាហ្វក្នុងខែសាវ៉ាល់នេះគឺដោយសារតែគាត់ក៏ដកនៅអ្វីដែលគាត់បានកន្លងផុតទៅចាទេអ្នកដែលមានអ៊ូសូរដែលមិនអាចអ៊ីទីកាហ្វប្រដប់យប់ចុងក្រោយនៃខែរ៉ាម៉ាឌនបានណាអាចក៏ដកបានដែរយោងទៅលើទង្វើរបស់រ៉ាស៊ូលឡោះសល្លោះអាឡៃសឡាមត្រង់ចំណុចនេះអញ្ចឹងនប៊ីសល្លោះអាឡៃសឡាមក៏ដកនៅក្នុងខែសាវ៉ាល់អញ្ចឹងអ្នកណាដែលមានអ៊ូសូរដែលថាមិនអាចអ៊ីទីកាហ្វបានទេរួចពីខែរ៉ាម៉ាឌនក៏អាចក៏ដកបានដែរនៅក្នុងខែសាវ៉ាល់នេះបើយោងតាមអ្វីដែលគាត់លើកឡើងហើយយោងទៅលើព្រឹត្តិការណ៍ដែលនប៊ីសុលឡោះអាឡៃសឡាមកដអ៊ីទីកាហ្វក្នុងខែសាវ៉ាល់នេះអល់ហាំឌូលីលាហ៍បងប្អូនឥស្លាមជាទីគោរពចឹងនៅក្នុងបាបនេះគឺយើងនឹងលើកឡើងក្នុងហ៊ុកមអ៊ីទីកាហ្វនិងការសាឡាតឬក៏យហតាកិយាមរ៉ាម៉ាឌនកិយាមរ៉ាម៉ាឌនចឹងហាឌីសទី1នៅក្នុងបាបនេះគឺយើងលើកឡើងអំពីហាឌីសអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានហ៊ូأن رسول الله صلى الله عليه وسلم قال من قام رمضان إيمانا واحتسابا غفر له ما تقدم من ذنبه أمبي أبي هريرة رضي الله عنه بنا رسول الله صلى الله عليه وسلم من قام رمضان إيمانا من نعنا هاي نعنا هاي نعنا كدوي دايل بشاس مباهيان នៅក្នុងខែរ៉ាម៉ាឌននៅក្នុងយប់នៃខែរ៉ាម៉ាឌនដោយអ៊ីម៉ានណាអញ្ចឹងដោយអ៊ីម៉ានដោយសង្ឃឹមនៅអ្វីដែលអល់ឡោះតាឡាតបស្នងនោះវូហ្វិរឡាហ៊ូម៉ាតាកដាមមីនហ្សាំប៊ីអល់ឡោះតាឡាមអះពូនឲ្យនៅអ្វីដែលបានកន្លងមករួចហាឌីសមុតតកហ្វកុនអាឡៃណាហាឌីសប៊ូខារីមូស្លីមអញ្ចឹងនៅក្នុងហាឌីសនេះគឺបញ្ជាក់ថាមិនកមករ៉ាម៉ាឌនមានន័យថាគឺសម្ដៅទៅលើអីអឡៃហ្វីឡៃគឺសម្ដៅទៅលើសម្បោះយ៉ាងពេលយប់រ៉ាម៉ាឌននេះគឺកិយាមរ៉ាម៉ាឌនគឺការសាឡាត់នៅពេលយប់នៃខែរ៉ាម៉ាឌនណាពាក្យថារ៉ាម៉ាឌនសម្បោះយ៉ាងខែរ៉ាម៉ាឌនគឺអាចបង្ហាញនៅអត្ថន័យថាសាហររ៉ាម៉ាឌនគុលលូហ៊មិនអវលីអ៊ីឡាអាខីរីណាគឺខែរ៉ាម៉ាឌនពេញតែម្ដងពីដើមដល់ចប់អញ្ចឹងនៅក្នុងហាឌីសនាប៊ីនេះគឺហាឌីសដែលនាប៊ីលើកឡើងនេះគឺសំដៅទៅលើការសាឡាត់ក្នុងខែរ៉ាម៉ាឌនពីដើមរហូតដល់ចប់ដែលនប៊ីសុលឡោះអាឡៃសឡាមជំរុញណាប៉ុន្តែចំណុចលក្ខខណ្ឌរបស់វាអ៊ីម៉ានអ៊ីម៉ានហ្នឹងមានន័យថាក្នុងលក្ខណៈដែលគាត់អ៊ីម៉ានជឿអ៊ីម៉ានហ៊ូប៊ីឡាហ៊ីអ៊ឺសវ៉ាជលវ៉ាប៊ីម៉ាវ៉ាដាប៊ី
ដោយ إيمان នឹង الله سبحانه وتعالى ហើយនឹងជឿនៅអ្វីដែល الله سبحانه وتعالى បានដល់សន្យាផ្ដល់ឲ្យគាត់ណានៅផលបុណ្យនឹងប្រការល្អច្រើននោះណាវតស្ឌីកានវិហីហើយជឿជាក់យ៉ាងប្រកបនឹងវាវដាលិកវិអាយុមានបិអានហូអ៊ីដាកាមសូវយុហ្វរឡាហូហើយដោយជឿជាក់ថាប្រសិនបើនៅក្នុងការសាឡាត់របស់គេប្រសិនបើគាត់សម្បោះយ៉ាងអល់ឡោះតាឡានឹងអំពូនឲ្យគាត់ហើយមួយទៀតវ៉ាហ្ទីសាបាវ៉ាហ្ទីសាបាមានន័យថាអល់ហ្គាយ៉ាមីនកៀមីហ៊ីអ៊ីហ្ទីសាបុលអាជរមីនអល់ឡោះតាឡាគោដៅក្នុងការបញ្ឈរសម្បោះយ៉ាងនេះគឺដើម្បីទទួលបានផលបុណ្យអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាណាមិនមែនដើម្បីអ្វីផ្សេងនោះទេអញ្ចឹងទេبحيث يضمر في نفسه أنه سيؤجر على هذا القيام بأن يغفر له ما تقدم من ذنبه ដោយឲ្យមាននៅក្នុងដួងចិត្តរបស់គេនឹកក្នុងចិត្តរបស់គេខណៈពេលដែលគេសប្បាយយ៉ាងពេលយប់ខែរ៉ម៉ាដានហ្នឹងនឹកបន្ទាប់ពីអ៊ីម៉ានហើយនឹកឃើញថាអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងឲ្យដល់ផលបុណ្យដល់គេដោយសារការបញ្ចុះសាឡាត់របស់គេនេះដល់ទ្រង់នឹងដល់នឹងអភ័យទោសនៅបាបកម្មរបស់គេដែលបានសាងកន្លងរួចអញ្ចឹងនេះគឺជាត្រៃអ៊ីហ្ទីសាបអ៊ីហ្ទីសាបណាជាអល់ឡោះស៊ុបហានាហូវ៉ាតាឡាមានបទូលថាហ្គូហ្វីរ៉ាឡាហូម៉ាតាកដមមីនហ្សាំប៊ីណាហ្គូហ្វីរ៉ាឡាហូម៉ាតាកដមមីនហ្សាំប៊ីគេភ័យទោសនៅសម្រាប់ពួកគេនៅបាបកម្មដែលបានកន្លងមករួចមកវារោះគឺសម្រាប់ទៅលើការបំបត្តិហែនឹងអនុគ្រោះសិទ្ធរធម្មវតយាវុសអនុបានថាបတ်បាំងបាបកម្មនឹងចោលហើយនឹងរំលងចោលមានន័យថាមិនមែនត្រឹមតែកាប់ទុកទេបានថាឯកសារនោះគឺកាប់ចោលរំលងចោលឥតគិតគូរអញ្ចឹងកោរីបាបកម្មរបស់យើងត្រូវបានអល់ឡោះតាឡាអប់ចោលហើយអត់គិតគូរអីទាំងអស់គឺលើកលែងអធិស្ឋានឲ្យណាដោយសារតែអសាលពាក្យថាមកភិរោមកភិរគឺអ្វីដែលគេពាក់មួកដែលពាក់នៅលើក្បាលអ្វីការពារជាមួយការពារបិទបាំងណាដើម្បីការពារហើយក៏ដើម្បីបិទបាំងក្បាលរបស់យើងអាហ្នឹងពាក្យថាពាក្យដើមនៃភាសាមកភិរអញ្ចឹងមានន័យថាអល់ឡោះស៊ុបហានាហូវ៉ាតាឡាបិទបាំងនៅបានអភ័យទោសនៅបាបកម្មរបស់យើងបាបកម្មរបស់យើងគឺអល់ឡោះតាឡាលុបចោលរំលងចោលអភ័យទោសឲ្យណាវូហ្វីឡាហូវូហ្វីរ៉ាមានន័យថាជាអ៊ីសមប៊ីណាលមជ្ឈូលវូហ្វីរ៉ាគេបានពោលឡើងនោះគឺសំដៅទៅលើអល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលមិនចាំបាច់ថាអ្នកណាទេវូហ្វីរ៉ាគេបានពោលគឺមានន័យថាអល់ឡោះតាឡាហើយណាដូចជាវូខូលីកលអ៊ីនសារូដៃហ្វាគេបង្កើតមនុស្សមកក្នុងលក្ខណៈទុនខ្សោយចាំទេគេបង្កើតអ្នកដែលបង្កើតនោះគឺអល់ឡោះស៊ុបហានាតាឡាក៏ដូចគ្នានេះដែរអ្នកដែលបង្កើតនោះគឺអ្នកដែលមកអំពូននោះគឺអល់ឡោះស៊ុបហានាហូវ៉ាតាឡាណាហើយมันមានអ្នកណាម្នាក់អាចអភ័យទោសក្រៅពីអល់ឡោះស៊ុបហានាតាឡាបានទេអញ្ចឹងហើយបានជានាប៊ីសឡឡោះអាឡៃហ្វសឡាមកើតបាននិយាយអំពីវូហ្វីរ៉ាគឺសំដៅទៅលើអល់ឡោះស៊ុបហានាហូវ៉ាតាឡាគឺជាអ្នកដែលមកអំពូនយ៉ាងណាមិញអល់ឡោះតាឡាមានបន្ទូលផងដែរថាវលឡាឌីណាអ៊ីដាហ្វាអ៊ូហ្វាហិជាតានأو ظلموا أنفسهم ذكروا الله فاستغفروا لذنوبهم ومن يغفر الذنوب إلا الله هاي نحن نعدل ثوانا بعض يموك ثوانا برسا ركا ظلم بمبين تلقلور بكي ذكروا الله بكي بعد نكهج الله سبحانه وتعالى فاستغفروا لذنوبهم فتوماك بكي صم أتشسعي بي الله سبحانه وتعالى صم أفيتوه نو بابا كامر بح بكي វ៉ាមៃយ៉ូហ្វរឌូរូបអ៊ីឡឡោះហតាមានណាតោដែលមកអំពូនដូសានៅបាបកម្មក្រៅពីអល់ឡោះតាឡាទីនោះចឹងគ្មានណាដែលមានលទ្ធភាពឬក៏គ្មានណាមានសិទ្ធលើកលែងទោសនឹងអធិស្ស្រ័យក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះទេចឹងទេបើសិនជាអ៊ុម្មាត់នេះក៏ដោយអ៊ុម្មាត់មនុស្សពេញមួយដុនយ៉ាហ្នឹងរួមគ្នាដើម្បីអភ័យទោសនៅបាបកម្មលុបលាងនៅបាបកម្មអំពីខ្ញុំរបស់អល់ឡោះតាឡាណាម្នាក់តូចមួយក្តីក៏មិនអាចមានលទ្ធភាពដែរណាដោយសារតែអល់ឡោះស៊ុបហានាតាឡាទេគឺជាអ្នកដែលមកអំពូនអញ្ចឹងហ្គូហ្វីរ៉ាឡាហូគេមកអំពូនអ្វីមកតកដមមីនហ្សាំប៊ីនៅអ្វីដែលបានកន្លងមករួចអំពីបាបកម្មរបស់វាណាអ្វីក៏ដោយនៃបាបកម្មដែលកន្លងមករួចណាបាបកម្មខ្លះនេះគឺសំដៅទៅលើម៉ាក់សៀតព្រោះម៉ាក់សៀតគឺមានបាបកម្មបើសុំមៀតម៉ាក់សៀត
ma siat khư tu dosa ma siat khư chi tu khư chi ơpơ đai ba ba cam chăng tê ca ma ahpon របស់ Allah Subhanahu wa taala khư sđal tê lơ ca ma ahpon chpon ne đai thơ ma siat na thơ ma siat tơ dosa tu tu chăng ya chăng ni khư chi hadith đai đbong kê đai piap phong tơ nung bab đai yeung ma lực lăng نه لا النبي صلى الله عليه وسلم بجتها من صا من قام رمضان إيمانا واحتسابا غفر له ما تقدم من ذنبه لأن هاي بجوز بحيان لا إيمان بحيان خير رمضان بعد تحس بحيان جوب لأنها تترويه نو سماي النبي كأنها تترويه تي كي كه قيام رمضان نه يقول لنا هاي تقول كي يعني ترويه ني كي كراي موك سماي صحباتي دايل دسا تا يو بي تحس سمراء ترويه وكي سمراء riêng rồi pi salam xem ra mình đón chân tí cái ao chúng ta tỏ ra về chân tàu hay đâu xem ai là bi toán cứ prapi thác kia ramadan nó kia ramadan ca sùng bài giảng giúp khai ramadan như vậy chân nông thôn hadith thì cứ nên là sùng bài giảng ramadan kia ramadan Allah Taala đồng anh buồn ơi đưa sa vào vi để bạn còn lòng rồi có tay miền pi lại khăn thì mỗi cứ iman thì pi thường khấm cô đồng nó cứ đồng bay pahla pi Allah Subhanahu wa Taala chúng như chú đón phá bá ít hát là hadith mình thấy cầm nốt ập rộm rồi có chùm nốt hụt công nộp lòng hadith này đại dương là thừa ca bỏ sái thật tâm sinh thầy mình bàn lực lạng phòng đá thì mỗi cử dạ chân yeah. Thôi cả lực lao phí và vậy hadith thì mỗi al hadith là qiyam ramadan thì mỗi cứ chấm rốn ao dương chia sát sinh islam nâng nè chấm rốn ao dương chia sát sinh islam nâng mình cho cả salat nè cho salat khai ramadan để giúp ở bàn chật là sa ta nabi sallallahu alaihi wasallam tham ăn qam ramadan imanan wa thisaba để là hai salat khai ramadan mình cho sùng bái hàng giúp khai ramadan đòi iman nâng sùng không nó phật bồn ở vị Allah subhanahu wa taala chăng anh nâng bịa nâng cứ là bị ta bắt khoan là práp đi bản tai mà men práp cho là tê tê đi thì pru là bị sờ lo hoa lên sâm rồi al pe là còn práp bị vay mũi cứ tai tai bằng cọp nâu anh thằng đấy cứ chùm rốn ơi umar bảo lốp chia chia thôi nè ba san chia pơ nâng lõ cứ chùm rốn nhà chia chia thôi ba san chia thằng vợ rồi có vay đại akrak cứ chùm rốn ơi chia viền chẳng thế nabi sallallahu alaihi wasallam nói gì mà mình còn đặt ra phải chấp được năng thế cứ đầm bấy nó cùng đầu mũi đa rắm rứa có chủng rối nhoi umat islam được khát khao bằng phái sùng bái hàng dục sùng bái hàng tarawe nó khai ra một đoạn để bàn chuyện nhé chỉ được rồi dục chúng nói tiếp đi cứ al-isharatu ila anna lil-ikhlas ta'thiran fi thawab chúng ta bằng hai nhà khuyên tha ca đại ikhlas này cứ miễn ẩn dục bốn sá lal ca ទទួលបានផលបុណ្យពីព្រោះរ៉ាស៊ូលឡោះថាអ៊ីម៉ានមានន័យថាមិនមែនធ្វើដោយអាដាត់នោះទេធ្វើដោយអ៊ីម៉ានណាអញ្ចឹងពាក្យប៉ុនទៅនឹងចំណុចនេះធ្វើដោយអ៊ីម៉ានយ៉ាងម៉េចឡាំយាគុំលិអានហ៊ូអាដាមិនមែនខិតខំសម្បាយ៉ាងដោយសារតែវាអាដាត់អាដាត់នឹងចង់និយាយថាដល់ខែរ៉ាម៉ាដានមកគឺគេសម្បាយ៉ាងអញ្ចឹងទៅមិនមែនចេះទេអូលិអានកោមអានអូលិអានអូលិអានកោមហ៊ូយាគុមូនbal qama imanan billahi azza wa jal wa imanan bima wa'ada ប៉ុន្តែគាត់បញ្ចោសម្បោះយ៉ាងនេះគឺមិនមែនដោយសារតែបងប្អូនកោមិត្តភ័ក្តិគេនាំគ្នាធ្វើតាមគ្នាទេមិនចឹងទេប៉ុន្តែគាត់ធ្វើទាំងដែលគាត់មានការភ្ញាក់រលឹកខ្ពស់ដោយ iman ទៅចំពោះ Allah Subhanahu wa taala ជឿជាក់នៅអ្វីដែល Allah Taala សន្យាណាអញ្ចឹងចំណុចនឹងមួយគឺយើងឃើញថាវាទៅតែមានចិត្ត ikhlas ទៅប្រកបទៀមទានផលបុណ្យដល់ពិតប្រាកដមិនមែនតាមគ្នាតាមគ្នានោះទេអលិសារ៉ាអ៊ីឡាតាស្ឌីកបិវ៉ាឌីឡាគឺជាអលបង្ហាញទៅលើការជឿជាក់ទៅនឹងអ្វីដែលអល់ឡាតាឡាផ្ដល់ឲ្យណាអ៊ីហ្ទីសាបាអ៊ីហ្ទីសាបាក្នុងហាឌីសនេះគឺមានន័យថាអ្នកដែលធ្វើហ្នឹងឡាយះតាស៊ីបុឆៃអ៊ីឡាអ៊ីដាអាមានាប៊ីហ៍អត់មានសង្ឃឹមទេលើកលែងតែជឿជាក់ធ្វើទៅយើងគិតថាបានផល
ប៉ុន្តែបើយើងអត់មានជឿជាក់យើងអត់គិតថាបានផលទេតើយើងជឿជាក់អាហ្នឹងវាចំណុចហ្នឹងគឺហៅថាអ៊ីហ្ទិសាបអានហូឡាយ៉ះសុលហាដាសវ៉ាបអល់អាធីមចំណុចទី4អានហូឡាយ៉ះសុលហាដាសវ៉ាបអល់អាធីមអ៊ីឡាលីមាន់ជម្អាបៃណលវស្វ័យនគាត់ថាចង់បានទទួលនូវផលបុណ្យដ៏ធំធេងនេះមានន័យថាសម្បោះយ៉ាងតរវេសទទួលបាននូវការអះអពុលពីអល់ឡោះតាឡាឌូសាថាបិដាមកនោះគឺมันអាចទទួលបាននោះទេលើកលែងតែមានលក្ខណៈ2យ៉ាងទី1អ៊ីម៉ានទាំងពីអ៊ីទិសាបណាមសាឡាអ៊ីទិសាបនេះគឺយ៉ាងពលអានហាកាធីរមីនណាសដែលមនុស្សភាគច្រើនគឺធ្វើប្រហែលណាមសាឡាអ៊ីទិសាបការគិតអំពីផលប្រយោជន៍អំពីផលបុណ្យនោះគឺមនុស្សភាគច្រើនគឺធ្វើប្រហែលហើយ اكثر الناس يقومون بالعمل الصالح لانه عمل صالح لكن الاحتساب قليلគាត់ថាមនុស្សភាគច្រើនធ្វើអាម៉ាល់សាលេះនឹងដោយសារតែដឹងថាវាអាម៉ាល់សាលេះក៏ប៉ុន្តែអលិះទិសាបគិតអំពីផលបុណ្យនឹងគឺតិចណាស់ឧទាហរណ៍យើងលើកឧទាហរណ៍មួយ نحن نتوضا لكل صلاه យើងយកទឹកវុទូរៀងរាល់ពេលសាឡាតយើងយកទឹកវុទូរៀងរាល់ពេលសាឡាត فعندما نتوضا امامنا ثلاثه امور مقصودات شرعا នៅពេលដែលយើងយកទឹកសម្បោះយ៉ាងគឺយើងត្រូវដឹងថានៅចំពោះមុខយើងគឺមាន3ប្រការដែលដែលយើងទីមទីមកសូត្ររបស់វាគោលដៅរបស់វាគឺ3ប្រការចម្បងធំធំនៅពេលដែលយើងយកទៅសម្បាយទី1គឺអ៊ីមទីសាលអមរិលឡាទី1គឺតាមបទបញ្ជារបស់អល់ឡោះស៊ុបហានតាឡាអញ្ចឹងហាក់ដូចជាយកទៅសម្បាយនៅពេលដែលយើងយកទៅសម្បាយយើងតាមបញ្ជារបស់អល់ឡោះស៊ុបហានតាឡាពីព្រោះអល់ឡោះតាឡាបញ្ជាថាម៉េចយ៉ាអាយូលឡាឌីណអាមនូإذا قمتم إلى الصلاة فاغسلوا وجوهكم أو អ្នកដែលមានអ៊ីម៉ាននៅពេលដែលអ្នកទាំងអស់គ្នាបញ្ចោសម្បាយ៉ាងចង់សម្បាយ៉ាងផកស៊ូលូវូយូហកុំចូលឲ្យលាងមុខរបស់អ្នកលាងដៃរហូតដល់ជួយដៃរហូតដល់ចាប់អាយ៉ាត់ចាំមានន័យថាពេលដែលចង់សម្បាយ៉ាងត្រូវយកទៅសម្បាយ៉ាងអញ្ចឹងពេលនោះគឺយើងមានអារម្មណ៍ថាយកទៅសម្បាយ៉ាងយើងដាក់អារម្មណ៍ក្នុងថាអឺទទួលបញ្ជាអ្វីដែលអល់ត្រាប្រាគឺយើងធ្វើតាមសិនអល់ត្រាប្រាទៅយកទៅសម្បាយ៉ាងទៅយកទៅសម្បាយ៉ាងសិនណាឲ្យដឹងក្នុងអារម្មណ៍យើងទី1គឺថាយើងធ្វើតាមបញ្ជារបស់អល់ឡោះស៊ុបហានហូវតាឡាទី2គឺតាមគំរូរ៉ាស៊ូលឡោះបិរ៉ាស៊ូលឡោះតាស៊ីបិរ៉ាស៊ូលឡោះគឺធ្វើតាមគំរូរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសាឡាំណាអញ្ចឹងហ្វកអានម៉ារ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសាឡាំអាម៉ាមកយតវដូអ៊ិនតតកតឌីប៊ីហាក់ដូចជារ៉ាស៊ូលឡោះនៅមុខយើងធ្វើតាមរ៉ាស៊ូលឡោះអញ្ចឹងអូណាប៊ីយកទៅសម្បាញ់យកទៅសម្បាញ់យកទៅវុទូចេះយើងធ្វើតាមនប៊ីសល្លោះអាឡៃហ្វសាឡាំអានេះនប៊ីធ្វើចេះលៀងពីនេះដល់នេះលៀងដាស់ខាងស្ដាំមុន3ដងបន្ទាប់មកលេខខាងឆ្វេង3ដងនប៊ីធ្វើចឹងគឺធ្វើតាមនប៊ីណាត្រូវមានអារម្មណ៍ថាកំពុងតែធ្វើតាមគំរូរបស់នប៊ីសល្លោះអាឡៃហ្វសាឡាំទី3គឺអលិះទិសាបមានន័យថានៅពេលដែលយើងយកទៅសម្បោះយ៉ាងយើងគិតថានឹងបានប៉ះឡានឹងបានផលបុណ្យអល់ឡោះស្អាឡានឹងជំរុញទុសារបស់យើងសម្បាយនៅដំណក់ទឹកដែលជុះពីអវយវៈយើងដំណក់ទឹកចុងក្រោយគឺអល់ឡោះតាឡានៅតែជំរុញទុសាររហូតដល់ដំណក់ចុងក្រោយណាអញ្ចឹងនេះគឺជា3ចំណុចដែលយើងធ្វើអ៊ីបារ៉ាត់ណាក៏ដោយក្រៅពីវត្តឧទ្ទិសក៏ដោយនៅពេលដែលយើងធ្វើទី1គឺយើងគិតថាតាមជារបស់អល់ឡោះតាឡាអល់ឡោះតាឡាប្រើធ្វើតាមជាទី2យើងត្រូវមានអារម្មណ៍ថាធ្វើតាមនប៊ីសល្លោះអាឡៃហ្វសាឡាំនប៊ីកំពុងធ្វើអញ្ចឹងយើងធ្វើហ្នឹងតាមដូចនប៊ីធ្វើអញ្ចឹងទី3គឺយើងទៅដឹងថាផលបុណ្យនឹងបានធ្វើបានផលបុណ្យចេះដោយសារតែអល់ឡោះតាឡាសន្យាណាចង្កាយរ៉ាម៉ាដននេះមិនមែនធ្វើឡើងដោយអាដាត់ទេណាមិនមែនធ្វើដោយអាដាត់ដោយទំនៀមទម្លាប់ធម្មតានោះទេពីព្រោះមនុស្សជាច្រើនឃើញថាអ្នកចិត្តខាងនាំគ្នាទៅមកសៀតនាំគ្នាទៅសំបីអស់ហើយអញ្ចឹងគេទៅដែរទៅមិនមែនដូច្នោះទេក៏ប៉ុន្តែយើងចង់បានអ៊ីហ្ទិសាបអាឡឡោះហាដាសវ៉ាបអល់អាធីមចង់បានការទូទាត់អំពីអល់ឡោះតាឡានៅផលបុណ្យដ៏ធំធេងនេះអញ្ចឹងករណីអាដាត់គឺយើងដឹងហើយឧទាហរណ៍ថារ៉ាម៉ាដានគេនាំគ្នាទៅមកសៀតសាឡាតារ៉ាវេះសាឡាតារ៉ាវេះចឹងទេយើងឃើញថាដើមខែរ៉ាម៉ាដានយប់ទី1ទី2ទី3កាលម៉ាស្យិតទៅបើកណាកាលម៉ាស្យិតទៅបើកសាឡាតទូទៅណាយប់ទី1ទី2ទី3មានមនុស្សទៅច្រើនដល់ស្អីចូលបោះហើយគេខែបោះគេសាឡាតតារ៉ាវេះចឹងនាំគ្នាទៅយប់ទី3ទី4មកអាទិត្យទៅបោះនឹងអាចថាមនុស្សកោះកោ
ណាអ៊ូអរច្រើនប៉ុន្តែក្រោយមកក៏បាត់ដងតិចដងតិចដងតិចណាបាត់ដងតិចដងតិចរហូតដល់ដល់ថ្ងៃចុងក្រោយដែលយប់ដែលមានលៃលទុលកដរហ្នឹងក៏មនុស្សកាន់តែសត្វតដែរណាភាកច្រើនណាដោយសារអីដោយសារតែគាត់ធ្វើតាមធម្មតាខែរ៉ាម៉ាឌននាំទៅជូឆោទៅអស់នេះអស់នេះទៅនៅពេលដែលឈប់ដល់មួយដល់មួយគឺឈប់តាមនេះទៅអញ្ចឹងអាហ្នឹងបង្ហាញថាតាមអដាតតែបើអ្នកធ្វើដោយអិះទិសាបដោយចង់បានផលបានមែនតើគឺប្រសិនបើករណីថាការងារអាចបដូរវេនបានអាចចែករំលែកបានគឺគេសុកចិត្តជ្រើសរើសយកចុងក្រោយខែរ៉ាម៉ាឌនយ៉ាងណាក៏ដោយពីមុនពីដើមខែអត់បានអត់ចោះប៉ុន្តែចុងខែធ្វើមិនឲ្យបានដើម្បីអីដើម្បីទទួលបាននូវលទ្ធផលយប់ឡៃរទុលកតអញ្ចឹងនេះគឺជាអ្នកដែលអ៊ីម៉ានអ្នកដែលធ្វើដោយចង់បានប៉ះឡាអញ្ចឹងសុកចិត្តខានពេលអវ៉ាន់សុកចិត្តបំពេញការងារឲ្យហើយនៅដើមខែរ៉ាម៉ាឌនហ្នឹងតែនៅពេលចុងខែរ៉ាម៉ាឌន10ថ្ងៃចុងក្រោយគឺលះបង់ចោលទាំងអស់រហូតដល់អ៊ីតិកាមក្នុងម៉ាសៀតរហូតមកស្បះយ៉ាងជាមួយនឹងអ៊ីម៉ានដើម្បីតែផលបុណ្យអានេះធ្វើដើម្បីផលបុណ្យហើយប្រសិនបើអ្នកដែលអាចធ្វើទៅបានពីដើមរហូតដល់ចប់កាន់តែល្អហើយនៅក្នុងហាឌីសនេះទៀតសោតគឺបង្ហាញឃើញថាសទៀមរ៉ាម៉ាឌនមិនក៏រ៉ាម៉ាឌនស្បះយ៉ាងនៅខែរ៉ាម៉ាឌនគឺសំដៅទៅលើស្បះយ៉ាងនៅខែរ៉ាម៉ាឌនកាមិលពេញតែម្ដងពីដើមដល់ចប់ពីយប់ទី1ដល់យប់ទី30ណាក្នុងហាឌីសគឺបញ្ជាក់យ៉ាងពីយប់ទី1ដល់យប់ទី30ចំណុចទី5គឺសេះរ៉ៃម៉ូឡាបានលើកឡើងថាអានកិយ៉ាមរ៉ាម៉ាឌនអាឡាហាធាលវ៉ស្ទូគហ្វារ៉ូប៊ីហ៊ីឌូនូបិសសាអ៊ីរវលកាបាអ៊ីរតាមពិតអ្វីដែលជកលបង្ហាញក្នុងហាឌីសនេះគឺទៅតាមលក្ខណៈដែលធ្វើទៅហ្នឹងគឺបង្ហាញឃើញថាគេមិនអំពូនឲ្យទូសាទាំងតូចទាំងធំទូសាថាម៉ាតកដមម៉ាតកដមអ្វីដែលកន្លងរួចចឹងម៉ានក៏ធ្លាប់បកស្រាយខាងដើមថាអ្វីដែលកន្លងរួចគឺមានថាអ្វីក៏ដោយនៅបាបកម្មដែលបានធ្វើប្រិតកន្លងមករួចគឺអល់ឡោះសុបតាឡាមអះពុនអោយមានថាលូសាតូចនិងលូសាធំអាហ្នឹងជាលក្ខណៈអ៊ូមូមទូទៅវាចឹងក៏ប៉ុន្តែអ្វីដែលយើងដឹងថាអ៊ូមូមនេះគឺมันអាចកាត់ឡើងចរិតខាតมันអាចគឺសំដៅទៅលើលក្ខណៈអ៊ូមូមលក្ខណៈទូទៅអញ្ចឹងទេជាពិសេសចំពោះអ្នកណាដែលបដិសេធនៅអ្វីដែលអល់ឡោះតាឡាបញ្ចុះមកបដិសេធឬក៏កាហ្វេឬក៏អ្នកស្រីអត់បានទទួលលទ្ធផលអញ្ចឹងទេបើមិនជឿអត់មានអ៊ីម៉ានដោយសារតែអត់មានអ៊ីម៉ានដោយសារតែអត់មានអ៊ីស្ទីសាអញ្ចឹងសួរថាតើម៉ាតកតតើមានដំពីហ៊ីនេះគឺសម្រាប់ទៅលើទូសាតូចនិងទូសាធំដែលតូចជាងអំពើស្រឹកនោះឬក៏យ៉ាងណាឬក៏សម្រាប់ទៅលើតែទូសាតូចតែប៉ុណ្ណោះទេភាគច្រើនឧលាម៉ាគឺសម្រាប់ទៅលើថាមកអបំពូនតែទូសាតូចប៉ុណ្ណោះទេអាហ្នឹងគឺអ្វីដែលជាក់ច្បាស់ចំពោះប្រសិនបើការងារហ្នឹងឬក៏អាម៉ាលតែមួយបន្ទាប់មកគឺបានលើកឡើងនៅផលបុណ្យរបស់វាទាំងស្រុងតែម្ដងនៅក្នុងកន្លែងឬក៏បានកំណត់នៅពេលវេលាណាមួយឧទាហរណ៍ថារ៉ាម៉ាឌននប៊ីសុលឡាហ៍អាឡៃហ្វសាឡាមបានបញ្ជាក់ក្នុងហាឌីសថាសឡាវ៉ាតុលខំសអសឡាវ៉ាតុលខំសវលជុំអ៊ាទូអ៊ីឡាជុំអ៊ាវរ៉ាម៉ាឌនអ៊ីឡារ៉ាម៉ាឌនមុកាហ្វីរ៉ាតលីម៉ាបៃណហុនអូមុកាហ្វីរ៉ាតលីម៉ាបៃណហុនអ៊ីដាជទូនីបិលកាបាអ៊ីរសឡាតទាំង5ពេលពីជុំអ៊ាមួយទៅជុំអ៊ាមួយហើយពីរ៉ាម៉ាឌនមួយទៅរ៉ាម៉ាឌនមួយទៅបានអល់ឡោះតាឡាអាហំពូនអោយនៅចន្លោះចន្លោះវាទាំងអស់ហ្នឹងអ៊ីរ៉ាជីតូនីវលកាបៃតដល់ពេលណាដែលគេបោះបង់ចោលឬក៏ជាឆ្ងាយពីទូសាធប់អានេះគឺច្បាស់លាស់តែម្ដងវាហៅថាសរិះអានេះគឺច្បាស់លាស់ប៉ិថារ៉ាម៉ាឌនកាលណាពីរ៉ាម៉ាឌនមួយតងរ៉ាម៉ាឌនមួយគឺចូលក្នុងហ្នឹងគឺមានន័យថាមានទាំងបួសមានទាំងសាឡាតមានទាំងអីចឹងទៅណាអញ្ចឹងសារ៉ាត់របស់វាគឺជាឆ្ងាយពីទូសាធប់ពីខែរ៉ាម៉ាឌនមួយដែលយើងមានការបួសហើយយើងមានការសាឡាតតារ៉ាវេះណាមានធ្វើអាម៉ាឌីបរ៉ាត់ក្នុងខែបួសហ្នឹងអញ្ចឹងអល់ឡោះតាឡាមិនអះអំពូនអោយនៅពេលដែលយើងជាវាអំពីដូចសាធំឃើញអញ្ចឹងមានន័យថាអានោះគឺច្បាស់លាស់ហើយដែលនៅក្នុងហាឌីសគ្រប់ត្រក្នុងហាឌីសដែលយើងបានលើកឡើងថាឈរសម្បាយខែរ៉ាម៉ាឌនគឺអល់ឡោះតាឡាមិនអះអំពូនអោយតែទូសាទូចតែប៉ុណ្ណោះទេក៏ប៉ុន្តែជួនកាលមាននូសូសមានដាលីលបានបង្ហាញជាលក្ខណៈមុតឡុកបានថាជាលក្ខណៈទូទៅដោយមិនកំណត់នោះទេពីកន្លែងនោះទេដូចជាអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាដូចជារ៉ាស៊ូលឡោះមានប្រសាសន៍ថាស៊ុបហានអល់ឡោះវៃបិហាមឌីហ៊មីអះម៉ាររ៉ាហ្វីលយូមស៊ុបហានអល់ឡោះថាអ្នកដែលថាស៊ុបហានអល់ឡោះវៃបិហាមឌី
مو تكاي مروي دون الله تعالى باه تسا اوي ولو كانت مثل زبد البحر تو باي جي دوج ببو سمر كداي تسا دوج ببو سمر كداي چن نبي نيي لا انا تو تو اد مين بچيا تھا نو بي نا جي شاي بي تسا ثوم نو تي نا بان تھا او تا تسا بپنا كو الله سبحانه وتعالى ام بو نو اي داي رهوت دال سوم باي پن ببو سمر كداي ني چن بي كلا وي اد مين گمنات تھا پيپون تنگ تسا tôi hai trâu chi viên phi đồ sa thông tự và lo tại làm ăn đồ sa tôi cho ai ăn miên chẳng thể cứ như vậy trở lại nè rôm chẳng tạm đòn có vấn đề ôi là mẹ chỉ cho ăn cứ sắt tay xong đau từ lớn quay đại là làm ăn phun ở đường hadis tương lai thì cam ăn phun cứ tệ toàn từ đường đồ sa tôi tại phần đòn vì pro nó pe na đại sâm bài hàng asalwa thul khams pi sembahyang muay to sembahyang muay Allah taala ah ampun dosa oi no pe na dai ke praca ampi ka prapat dosa thom nye injang ko tha sombai ta salat bu pha ramadan ni chea katapakach fardu do thom thain do thom bomphot Allah taala maaf oi trum ta dosa toy ponoh nye idza yatuni bal kaba'ir trum ta dosa toy តែប៉ុណ្ណោះនៅពេលណាដែលគេជៀសវាងពីទុសាធំអល់តឡាមអះអពូនទុសាតូចឲ្យអញ្ចឹងអ្វីដែលសេងឬក៏តូចជាងការសាឡាតូចជាងការបោះនេះគឺតែរិតតែត្រូវបានអល់តឡាមអះអពូនត្រឹមតែរិតតែច្បាស់ទៀតមកត្រឹមតែទុសាតូចតែប៉ុណ្ណោះចឹងនិយាយឃើញថាកាយរមឌុនដែលនៅមាននិយាយគឺសុណាត់ទេវាមិនធំដូចសម្បាយ៉ាងផរទូទេសម្បាយ៉ាងផរទូ5ពេលនោះទេអញ្ចឹងសម្បាយ៉ាង5ផរទូ5ពេលនឹងអល់តារ៉ាមអះពុនអត្រឹមតែដោះសារទូចតែប៉ុណ្ណោះដូច្នេះយើងមិនអាចនិយាយបានថាអល់ឡោះសុបតារ៉ាមអះពុនអោយដោះសារទាំងធំនោះទេនេះអ្វីដែលគាត់លើកឡើងចុះហេតុអីបានយើងថាចុះចាំបាច់វែកញ៉ៃទៅអីអល់តារ៉ាមអះពុនទូសារអោយទូសារទៅទាំងទូចទាំងធំយើងគិតថាចឹងទៅនេះគឺជាគេថាសុតិទ្ធិនិយមការដែលយើងមានប្រភ្នូលល្អមានអារម្មណ៍ល្អណាគិតតែអំពីប្រការដ៏ល្អចំពោះអល់ឡោះសុបតាឡាឬក៏អំពីអល់ឡោះសុបតាឡាដែលគេថាអល់ឡោះតាឡាអះពូនអោយហ្នឹងគឺទូសាទាំងអស់ហ្នឹងនិយាយបាច់យ៉ាងវែកញែកទូចធំទេយើងនៅស្ងាត់ធៀបហ្នឹងមិនបានណាកន្លែងហ្នឹងគឺសេះគាត់បានបញ្ជាក់ឲ្យថានៅក្នុងអ្វីដែលគាត់គិតអាហ្នឹងអ៊ីស្លាមគឺវាត្រឹមត្រូវវាសុវត្ថិភាពវាស្លាមាត់ដែរដោយសារតែវាក៏បង្ហាញអំពីការរំពឹងអរជាណាដ៏ខ្លាំងការរំពឹងដ៏ខ្លាំងទៅចំពោះអល់ឡោះស៊ុបហានតាឡាក៏ប៉ុន្តែមសាឡាមិនកមរមដនអ៊ីម៉ានវ៉ះទីសាបាននឹងអ្នកដែលបឈរខែរមដនឈរសម្បោះយ៉ាងនិយប់ខែរមដនដោយអ៊ីម៉ាននឹងសង្ឃឹមនៅផលបុណ្យពីអល់ឡោះតាឡានឹងគូភីរឡាហ៊ូម៉ាតកដាមីមិនហ្សាំប៊ីគេមអពូនទូសាឲ្យដល់បានកន្លងមករួចមិនអាចណាច់អលុហាអលលុមុមមិនអាចយកកំណត់ថាជាកម្មអហំពូនទុសាទូទៅទាំងអស់បាននោះទេពីព្រោះវាត្រូវបានកំណត់ដោយហាឌីសផ្សេងទៀតថាអស្សឡវ៉ាទុលខំសម្រាប់រមដានឥឡូវរមដានណានៅក្នុងហាឌីសដែលយើងបានលើកឡើងហ្នឹងហើយចុងក្រោយបានបញ្ជាក់ថាសម្បោះយ៉ាង5ពេលគឺអល់ឡោះអំពូនឲ្យទៅលើចន្លោះហ្នឹងពីបុះមួយពីយមអានមួយទៅយមអានមួយពីខែបុះមួយទៅខែបុះមួយពីខែរមដានមួយទៅខែរមដានមួយអល់ឡោះអំពូនឲ្យទុសានៅចន្លោះហ្នឹងអ៊ីដាយទូនីវលកបាអ៊ីតកបតៃនៅពេលណាដែលជាផុតអំពីទុសាធំមានន័យថានៅពេលដែលមានទុសាធំគឺអល់ឡោះអត់បានអពូនឲ្យទេអញ្ចឹងណាយាអល់ឡោះអត់បានអពូនឲ្យទេចុះអ្នកដែលធ្វើទុសាតូចជាតារាមានន័យថាមិនមែនទុសាធំទេតែទុសាតូចតែដឹងថាទុសាតូចហើយនៅធ្វើតរហូតនៅតែបន្តនៅតែបន្តធ្វើទុសាតូចរហូតអញ្ចឹងអ៊ូឡាម៉ារ៉ៃម៉ូហ៍ឡោះក៏បានបញ្ជាក់ថាអិនណាលាឌីយុសរអាឡាសាហ្គីរ៉ាហ្វីហុកមីហ្វាអ៊ីលកាប៊ីរ៉ាអ្នកដែលនៅបន្តធ្វើទុសាតូចហ្នឹងដូចជាអ្នកធ្វើទុសាធំចឹងដែរណាចឹងហើយបានជាមានកយតាមួយថាម៉េចឡាសាហ្គីរ៉ាតមអលអ៊ីស្រារវ៉ាឡាកាប៊ីរ៉ាតមអលអ៊ីស្តិហ្វារអត់មានទុសាតូចទេខណៈដែលនៅតែបន្តចឹងគេមិនហៅថាទុសាតូចទេទុសាតូចការធ្វើហើយជប់ធ្វើទុសាតូចអល់ឡោះតាមអង្គពូនអោយតាមរយៈសម្បោះយ៉ាងវូឌូឬក៏អាម៉ាល់ដែលអល់ឡោះតាមអង្គពូនអោយហ្នឹងក៏ប៉ុន្តែបើសិនជាទុសាទូចមែនថាធ្វើរហូតថ្ងៃហ្នឹងក៏ធ្វើស្អែកធ្វើនៅតែបន្តជានិច្ចកាលអញ្ចឹងហើយអានថាទុសាទូចទុសាទូចនៅតែបន្តរហូតអញ្ចឹងអាហ្នឹងគឺមិនមែនទុសាទូចទេ
គេហៅថាឫសាធំហើយអលអ៊ីស្រារហ្វីសាហ្គីរ៉ាកាប៊ីរ៉ាបានថាការបន្តធ្វើឫសាតូចហ្នឹងគឺជាអំពើឫសាធំវឡាកាប៊ីរ៉ាតាមលអ៊ីស្តិហ្វារមលអ៊ីស្តិហ្វារអត់មានឫសាធំណាជាមួយនឹងការអភ័យទោសបានថាការសុំអ៊ីស្តិហ្វារពីអល់ឡោះតាឡាដរាបណាមានតៅបតគឺអត់មានឫសាធំទេឫសាធំត្រូវរលាយអស់ទៅអល់ឡោះតាឡាលើកលែងអភ័យទោសអស់ហើយអញ្ចឹងមានន័យថាជំហរឧឡាម៉ាឧឡាម៉ាភិជានគឺនិយាយថាអ៊ីនណាលអ៊ីនសានអលឡាឌីយូសរអលឡាឌីយូសរអាឡាលម៉ាស៊ីយ៉ាសហ្គីរ៉ាហ្វាហ៊ូវ៉ាហ្វីកាប៊ីរ៉ាដាអ៊ីម៉ាននៅពេលណាដែលអ្នកណាម្នាក់នោះថាបន្តធ្វើម៉ាស៊ីយ៉ាត់ពាក់ព័ន្ធទៅនឹងទុសាតូចហ្នឹងនោះគេចាត់ទុកថាគេធ្វើទុសាធំជាដរាបដោយសារតែមិនចេះញ៉ាររលឹកចឹងការដែលធ្វើទុសាតូចខ្ញុំគិតថាទុសាតូចអល់ឡោះតាឡាអះពូនអោយយ៉ាងជ្រូយ៉ាងជ្រូយកទៅយ៉ាងជ្រូតែបើយើងនៅធ្វើតដែលជានិច្ចកាលរហូតហ្នឹងវាគឺជាអំពើទុសាធំណាក្នុងនេះវាខ្លាចទៅជាទុសាធំទៅហើយទុសាតែយើងមិនព្រមបោះបង់ពាក់ព័ន្ធទៅនឹងមសាឡាមួយឧទាហរណ៍ថាចោះសំបះយ៉ាងអល់ឡោះស៊ុបហានតាឡាអះពូនអោយនៅពេលដែលជាឆ្ងាយពីទុសាធំចោះសំបះយ៉ាងមានទុសាសម្បាយ៉ាងមានឫសាយ៉ាងម៉េចសម្បាយ៉ាងអ្នកដែលសម្បាយ៉ាងរាកខោឬក៏អ៊ីសបាលក្រោមកាយជើងអញ្ចឹងតើអ៊ីសបាលសម្បាយ៉ាងអ្នកដែលស្លៀកពាក់អ៊ីសបាលស្លៀកពាក់ហៀកាយជើងហ្នឹងអល់ឡោះមកអង្គពលឫសាទូចឲ្យដែរឬទេអញ្ចឹងអ៊ីសបាលមានកបាអ៊ីសេរៃមឡកតបានកំណត់ថាអ៊ីសបាលគឺជាឫសាធំតាមការកត់យល់របស់គាត់គឺអ៊ីសបាលគឺជាឫសាធំអញ្ចឹងមើលទៅលើស្ថានភាពហ្នឹងគឺមានន័យថាសាឡាតដែលគាត់សម្បោះយ៉ាងខណៈពេលគាត់ស្លៀកសម្លៀកបំពាក់ហៀកាយជើងហ្នឹងគឺมันអាចជួយឲ្យអល់ឡោះតាឡាអំពូនរសាទួយបានទេណាដោយសារអីដោយសារគាត់អត់ជិះវៀងរសាធំអ៊ីដាយទូរីបលកាបៃអ៊ីរ៉ានហងហារីសាវីថានៅពេលដែលគាត់ជិះវៀងអំពីរសាធំប៉ុន្តែគាត់មានរសាធំគាត់អត់ជិះវៀងដោយស្លៀកបំពាក់ហៀកាយជើងហៀកបំពាក់ស្លៀកបំពាក់ហៀកាយជើងគឺរសាធំដូចចឹងអល់ឡោះតាឡាអត់អពូនទុសាទូចឲ្យទេចំណុចមួយទៀតនោះនោះហ្នឹងគឺបានបញ្ជាក់ថាមិនកមករមឌានអ្នកដែលសម្បោះយ៉ាងខែរមឌានអញ្ចឹងមានន័យថាសម្បោះយ៉ាងរមឌានពេញតែម្ដងណាហើយនេះដូចដូចអ្វីដែលនប៊ីលើកឡើងដែរមិនសមករមឌានសុំអតបហូសិតមិនឆវាល់នៅណាយបួសនៅខែរ៉ាម៉ាដានបន្តមកបួស6ថ្ងៃខែឆាវ៉ាល់បន្តទៀតសុណាត់ណាបួសសុណាត់អញ្ចឹងបួសរ៉ាម៉ាដានមុននឹងបួសសុណាត់6ថ្ងៃឆាវ៉ាល់គឺបំពេញរ៉ាម៉ាដានឲ្យគ្រប់30ថ្ងៃសិនបានទទួលកាស៊ីយ៉ាមដាស់ដោយនបីថាបានប៉ះឡើពេញមួយឆ្នាំអញ្ចឹងសមរ៉ាម៉ាដានហ្នឹងគឺបួសក្នុងរយៈពេល1ខែពេញក៏ដូចគ្នានេះដែរមិនកមរ៉ាម៉ាដានអ្នកដែលសម្បោះយ៉ាងខែរ៉ាម៉ាដានគឺសម្ដៅទៅលើអ្នកដែលសម្បោះយ៉ាងខែរ៉ាម៉ាដាន1ខែពេញចឹងដែរណា1ខែពេញសម្បាយ៉ាងមួយខែពេញអញ្ចឹងសួរថាអ្នកដែលសម្បាយ៉ាងខ្លះឈប់ខ្លះបានទទួលផលដោយនាប៊ីសន្យានឹងដែរទេគូហ្វីរ៉ាឡាហ៊ូម៉ាតាកតាបៃមីនហ្សាំប៊ីហ្នឹងគេបានអំពូនទូសាដែលបានកន្លងមករួចចឹងដែរទេអ្នកដែលយ៉ាងខ្លះអត់ខ្លះណាយប់ខ្លះយ៉ាងយប់ខ្លះចោលទៀតទៅណាចម្លើយគឺថាអ៊ីនតាហ្វតាលីវ៉ាលីអ៊ូឌ្រិនហ្វាហ៊ូកាល់ហ្វាអ៊ីលបើសិនយើងខកខានដោយសារតែអ៊ូឌូររបស់យើងឈឺអស់កម្លាំងដោយអ៊ូឌូរណាបើសិនជាខកខានដោយអ៊ូឌូរកាល់ហ្វាអ៊ីលដូចអ្នកធ្វើយ៉ាងដែរអត់មានទុបីបើនេថាអត់ដាច់ទេវាចាត់ទុកថាពេញលេងបានទទួលផលដូចនៅក្នុងហាឌីសបានលើកឡើងវ៉ៃឡាហ្វាឡាយ៉ះទុលឡូសាវ៉ាបតែបើអត់ទេគឺมันអាចទទួលបាននៅផលបន់ទៅនេះទេលានណសាវ៉ាបលម៉ាស្រូតប៊ីឆាតិនឡាយតហកកូអ៊ីឡាអ៊ីដាវូជីដាឆាតូអូវូជីដាឆាតូដោយសារតែដោយសារតែផលបននេះគឺត្រូវបានដាក់លក្ខខណ្ឌដោយលក្ខខណ្ឌរបស់វាគឺมันអាចទទួលបានលក្ខខណ្ឌនោះទេมันអាចទទួលបានផលបននោះទេលើកលែងតែមានលក្ខខណ្ឌរបស់វាហ្នឹងនោះគឺសម្បោះយ៉ាងនៅក្នុងខែរ៉ាម៉ាដានទាំងមូលតែម្ដងมันក៏មករ៉ាម៉ាដានសម្បោះយ៉ាងខែរ៉ាម៉ាដានគឺសម្បោះយ៉ាងពេញលេញក្នុងខែរ៉ាម៉ាដានណាពីដើមដល់ចប់ទាំង30ជប់ឬក៏ទាំង29ជប់នោះតែម្ដងវាលអានានេះគឺជាអ្វីដែលជិះលើកឡើងចឹងកន្លែងហ្នឹងគឺយើងតោកជាយាមបានថាសម្បះយ៉ាងខែរ៉ាម៉ាដាននេះយើងកុំចោលទោះបីតិចក៏ដោយឲ្យរបានសូឡាតថារ៉ាវេះនេះ
ណាឲ្យបានសាឡាតារវ៉ៃនេះគឺយើងកំចោលធ្វើម៉េចឲ្យបានរៀងរាល់យប់ពីព្រោះណាប៊ីថាមិនសមិនកមករមឌានអ្នកដែលសម្បាយ៉ាងខែរមឌានគឺមានថាសម្បាយ៉ាងជារៀងរាល់យប់ក្នុងខែរមឌានមួយខែពេញវ៉ាលយុស្តារអានយ៉ាគូមអលៃលគុលលហ៊ូតើលក្ខណៈវាត្រូវឆសម្បាយ៉ាងមួយយប់ពេញពេញដែរឬទេពេញមួយយប់ដែរទេយើងថារាល់យប់គឺរាល់យប់ហើយប៉ុន្តែសំអើយចាំបាច់ពេញមួយយប់ដែរទេអត់មានលក្ខណ្ឌថាចាំបាច់ឈរសាឡាត់ពេញមួយយប់ពេញមួយយប់ទេលានហូមិនអលម៉ាលូមអាននប៊ីសលឡាហ៍អាឡៃសាឡាំឡាំយ៉ាគុមិលឡៃលឡាំយ៉ាគុមិលឡៃលគុលលហ៊ូអ៊ីឡាហ្វីលអជ្រលអវ៉ាគីរពីព្រោះយើងដឹងយ៉ាងច្បាស់ហើយថានប៊ីសលឡាហ៍អាឡៃសាឡាំមិនបានសម្បោះយ៉ាងពេញមួយយប់នោះទេលើកលែងតែនៅក្នុង10យប់ចុងក្រោយតែប៉ុណ្ណោះញ៉ា10យប់ចុងក្រោយនៃខែរ៉ូម៉ាន់តែប៉ុណ្ណោះវ៉ាសហាបាទរ៉ាឌីយ៉ាឡាហ៊ូអានហ៊ុមឡាម៉ាតាលាប៊ូមីនហ៊ុមអាយស្តមីររ៉ហ្វីលកៀមអ៊ីឡាហ្វាជ្រកាលលហ៊ុមមិនកាមម៉ាអាលអ៊ីម៉ាមហាត់តាយ៉ាន់ស៊ារីហ្វគូទីបាលហ៊ូកៀមឡៃឡាហើយសហាបាទនៅពេលដែលគាត់ទីមទីឲ្យនប៊ីពួកគាត់ទីមទីឲ្យនប៊ីសម្បាយ៉ាងជាមួយពួកគាត់រហូតដល់ភ្លឺតែម្ដងទៅគណៈពេលដែលរ៉ាស៊ូលឡោះសម្បាយ៉ាងលើកទី1មានយប់ទី1មានគេមកសម្បាយ៉ាងមួយគាត់យប់ទី2មាន2បែអ្នកមកច្រើនយប់ទី3មានកាន់តែច្រើនហើយគាត់ឈប់ទៅវិញដោយសារខ្លាចអល់ឡោះតាឡាខ្លាចចាត់ទុកថាជាប្រការដែលវ៉ាជិបចឹងទេក្នុងឡងពេលដែលគាត់សម្បាយ៉ាងហើយមានគេមកសម្បាយ៉ាងជាមួយគាត់ហ្នឹងស្យ៉ាងសាឡាតារវ៉ៃជាមួយនប៊ី3យប់ហ្នឹងសាហាបាត់ទីមទីឲ្យរ៉ាស៊ូលឡោះយ៉ារ៉ាស៊ូលឡោះហេតុអីបានជាមិនសម្បាយ៉ាងអតុលសម្បោះទៅតុលភ្លឺតែម្ដងចឹងរ៉ាស៊ូលឡោះថាអត់ទេមិនកមម៉ាអលអ៊ីម៉ាមហត្តាយ៉ាងសារីហ្វគូទីបាលហ៊ូកៀមឡៃឡាអ្នកណាហេតុដែលសម្បាយ៉ាងជាមួយនឹងអ៊ីម៉ាមរហូតដល់ចប់អ្នកណាសម្បាយ៉ាងជាមួយនឹងអ៊ីម៉ាមរហូតដល់អ៊ីម៉ាមអូសឡាមចប់សពគ្រប់គូទីបាលហ៊ូកៀមឡៃឡាគេនឹងកត់ត្រាប៉ះឡាឲ្យវាដូចជាសម្បាយ៉ាងពេញមួយយប់ចឹងដែរអលហំឌីលឡានេះគឺជាអ្វីដែលអល់ឡោះតាឡាប្រទានឲ្យដោយមិនចាំបាច់ដាក់បន្ទុកមកលើខ្លួនយើងនោះទេអ្នកណាហើយដែលធ្វើតាមអ៊ីម៉ាមរហូតដល់អ៊ីម៉ាមចប់ណាមិនតាបអាលអ៊ីម៉ាមហត្តាយ៉ាងសារីហ្វលអហ្វដលអៃយូសលីមម៉ាអាលអ៊ីម៉ាមហ្វីតហ្វីលវីតវ៉ាឡាយ៉ាគូមបាដាហ្សាលីកហ្វីលឡៃលគាត់ថាអ្នកណាហើយដែលធ្វើតាមអ៊ីម៉ាមអ្នកណាហើយដែលសម្បោះយ៉ាងតាមអ៊ីម៉ាមរហូតដល់ចប់អហ្វដលគឺត្រូវឲ្យសាឡាមជាមួយនឹងអ៊ីម៉ាមក្នុងសម្បងយ៉ាងវិទិតដែរមានន័យថាចូលសម្បាយ៉ាងវិទិតជាមួយនឹងអ៊ីម៉ាមដែរវ៉ាឡាយ៉ាគូមបាដាហ្សាលីកហ្វីលឡៃលហើយមិនចាំបាច់ក្រោកឈរសម្បាយ៉ាងឬក៏មិនចាំបាច់ឈរសម្បាយ៉ាងពេលយប់ទៀតទេណាមិនចាំបាច់សម្បាយ៉ាងមួយយប់ពេលយប់ទៀតទេបានន័យថាសម្បាយ៉ាងជាមួយអ៊ីម៉ាមហើយអ៊ីម៉ាមអូសឡាមរហូតដល់អ៊ីម៉ាមវិទិតចប់អូសឡាមចប់សពគ្រប់ជាមួយអ៊ីម៉ាមគ្រប់គ្រាន់ហើយបានផលប៉ុនប៉ះឡារហូតដល់ភ្លឺមិនចាំបាច់ដេកទៅមិនចាំបាច់ក្រោកទៀតទេណាជួនកាលគឺមានអ្នកតវ៉ាដែរថាហេតុអីបានជាមិនត្រូវក្រោកពេលយប់ទៀតណាចឹងសេះវាសៃមានគាត់ថាណាមបាទឡាយកុំភិល័យមិនចាំបាច់សម្បាយ៉ាងយប់ទៀតទេដោយសារតែសាហាបាត់នៅពេលដែលសម្បាយ៉ាងចប់ជាមួយអ៊ីម៉ាមសួររ៉ាស៊ូលឡោះថាហេតុអីរ៉ាស៊ូលឡោះអត់សម្បាយ៉ាងដល់ភ្លឺទៅរ៉ាស៊ូលឡោះក៏បានឆ្លើយហើយនេះណាសម្បាយ៉ាងជាមួយអ៊ីម៉ាមរហូតដល់ចប់គូទីបាឡាហូគីយ៉ាមឡៃឡាគេកត់ថាឲ្យវាដូចជាសម្បាយ៉ាងពេញមួយយប់ចឹងដែរហើយរ៉ាស៊ូលឡោះបានថាវ៉ាលាំយ៉ាកូលគូមូអិនទុំបាឌីរ៉ាស៊ូលឡោះបាននិយាយថឹងអ្នកណាចង់សម្បាយ៉ាងទៀតសម្បាយ៉ាងទៀតទៅខ្ញុំយ៉ាងសឹមនឹងទីអត់មានថាអញ្ចឹងទេវ៉ាឡូកានាដាលីកអហ្វដលឡបៃយ៉ានហ៊ុនណាប៊ីសលឡោះអាឡៃហ៊ីវ៉ាសលឡាំប្រសិនបើចប់ជាមួយអ៊ីម៉ាមហើយឡើងសម្បាយ៉ាងថែមយប់ទៀតហ្នឹងគឺជាប្រការដែលល្អអហ្វដលមែននោះរ៉ាស៊ូលឡោះច្បាស់ជាបាយ៉ានប្រាប់ពេលនោះតែម្ដងហើយណាហ្វានាអរ៉ាអានលអ៊ីនសានអលឡីយ៉ាតប៊ីអ៊ុលអ៊ីម៉ាមអលម៉ាស្ជីដហតតាយុសលីវ៉ាយន្តហ៊ីវ៉ាអហ្វដលអហ្វដលមីនអៃយុហ្យាឡៃលគុលឡាហ៊ូចឹងគាត់ថាគាត់យល់ឃើញថាអ្នកណាហើយដែលធ្វើតាមអ៊ីម៉ាមម៉ាស្យីតអ្នកណាហើយដែលសម្បាយ៉ាងតាមអ៊ីម៉ាមម៉ាស្យីតរហូតដល់គេសម្បាយ៉ាងរហូតដល់ចប់វាអហ្វដលជាងអ្នកដែលឈរសម្បាយ៉ាងពេញមួយយប់ទៅទៀតនោះណាលានហ៊ូតាបាហត្តាហ្វីលអជ្រលអវ៉ាគីរលានហ៊ូតាប៊ីអ៊ូដោយសារតែគាត់គឺជាអ្នកដែលតាមអ៊ីម៉ាមរហូតដល់ចប់ចឹងហើយហត្តាហ្វីលអជ្រលអវ៉ាគីររហូតដល់10ថ្ងៃចុងក្រោយរហូតសំបីតែ10យប់ចុងក្រោយក៏អញ្ចឹងដែរណាវ៉ាឡាគិនមានន័យថាសំបី10យប់ចុងក្រោយក៏ដោយអ៊ីម៉ាមសំបីយ៉ាងដល់វិទិតយើងសំបីឲ្យចប់ជាមួយនឹងអ៊ីម៉ាម
hai cục con này para dương đào đập lử dương 100 bài thay thế anh ấy cứ áp đặt sản phẩm còn vô hơn chẳng có vấn đề chỉ muốn nâng tầm tâm nâng đủ đấy lâu pha là lẽ sẽ thi anh aku là tập phản bà sân chỉ còn phải chấp chỉ muốn nâng imam hai giúp lang lang so bài hàng tiết có đặt ai tha cầm thường chẳng này có đặt ai khọt trong này này nhé يعني لا استطيع ان اقول حرام قد اد اد اي بان تا اتو ورن حرام تي وانما اقول الافضل ان تقتصر على ما ارشد اليه النبي صلى الله عليه وسلم كبنت افضل كي بنجاب ترم اوي ده النبي صلى الله عليه وسلم چنقول بهان ثم ان كان لك فرصه في اخر الليل فالحمد لله اقرا القران الكريم او ادع الله عز وجل គាត់ថាបើសិនជាមានឱកាសក្រោកពេលយប់អាខិរឡេលពេលយប់អញ្ចឹងសូត្រកូរ៉ានទៅហ្សិកៀតទៅណាឌូអាជាបអល់ឡាតាឡាទៅមិនចាំបាច់សឡាតទេនេះគឺអាហ្វដលដោយសារតែយើងធ្វើទៅតាមអ្វីដែលរ៉ាស៊ូលឡោះសឡឡោះអាឡៃហ្សាឡាមចង្អុលបង្ហាញណាចង្អុលបង្ហាញថាលោអានារ៉ូជលានយសលីតារ៉ាវីះមាអ៊ីលីម៉ាមហ្វលម៉ាកាមអ៊ីលីម៉ាមលីយូទីរខារយ៉ាយូរីដអាយូទីរហ្វីបៃទីហ្វហលយុកតាប់លហូកិយាមឡៃឡាបើសិនជាបរិះណាម្នាក់ដែលសបាយងតារវេះជាមួយនឹងអ៊ីម៉ាមសបាយងតារវេះជាមួយនឹងអ៊ីម៉ាមហើយដល់ពេលដែលអ៊ីម៉ាមក្រោកឈរសាឡាត់វិទៀតចុងក្រោយនោះគាត់បាយជាងើបចេញហើយគិតថាសបាយងវិទៀតចាំសបាយងវិទៀតនៅផ្ទះរបស់គាត់នៅអាខិរយប់អញ្ចឹងទៅឧទោតើគាត់បានទទួលផលបនប៉ះឡាដូចជាការសាឡាត់ពេញមួយយប់ដែរទេណាإذا انصرف عن الإمام في التراويح قبل أن يوتر الإمام أو قبل أن يوتر الإمام لا يكتب له قيام ليلة نبينا ដែលគាត់ងាកចេញបញ្ចប់មុនអ៊ីម៉ាមបែរចេញបានថាបញ្ចប់សាឡាត់មុនអ៊ីម៉ាមត្រឹមសាឡាត់តារវេះអត់សបាយងវិទិតជាមួយអ៊ីម៉ាមទេគឺគេមិនអាចផ្ដល់ប៉ះឡាឲ្យពេញមួយយប់ទេអត់អាចសបាយងបានទទួលផលនៃការសាឡាត់ពេញមួយយប់ទេوإنما يكتب له ما قام من الليل فقط ចឹងបានប៉ារ៉ាត្រឹមតែគាត់សម្បាយ៉ាងបានប្រហែលកន្លះម៉ោងឬក៏40នាទីឬក៏1ម៉ោងហ្នឹងបានប៉ារ៉ាត្រឹមហ្នឹងប៉ុន្តែអត់បានប៉ារ៉ារហូតដល់7 8ម៉ោងពេញមួយយប់នោះទេណានេះគឺលក្ខណៈពិសេសហើយងាយហើយទទួលបានផលបុណ្យសម្រាប់សាសនាអ៊ីស្លាមរបស់យើងនៅពេលដែលយើងធ្វើទៅតាមការចង្អុលបង្ហាញរបស់នាប៊ីសឡាហ៍អាឡៃហ៊ីសឡាមជាទីអ្វដលអ្វដលយើងសាឡាត់ជាមួយនឹងអ៊ីម៉ាមរហូតដល់ចប់សំបីសាឡាត់វិទៀតអ៊ីម៉ាមសាឡាត់វិទៀតគឺចប់ជាមួយនឹងអ៊ីម៉ាមណាដើម្បីឲ្យយើងទទួលឲ្យយើងចូលក្នុងលក្ខណៈដែលសំបីយ៉ាងជាមួយនឹងអ៊ីម៉ាមរហូតដល់ចប់យ៉ាអឺចំណុចមួយទៀតគាត់បានលើកឡើងថាចំណុចមួយទៀតគឺគាត់បានលើកឡើងដែរمن قام رمضان على العادة فإنه لا يحصل له مغفرة الذنوب أو مغفرة الذنب لأن هاي دائل قام رمضان مع على العادة لأن هاي دائل صباح يعني ترويه تعم ثم الله بهم لا فإنه لا يحصل له مغفرة الذنب من بان تطول كا ما أهم بون دوسانو تي نه صباح يعني تعم ثم الله يعني تعم أدد أدمين إيمان أدمين إتساء بحل بوني تي គេតោតងគេគេឈប់ឈប់គេអញ្ចឹងណាអត់មានឆន្ទៈខ្លួនឯងកាត់ចេញពី class កាត់ចេញពីគោលដៅខ្លួនឯងប្រកបអាហ្នឹងគឺអត់បានប៉ះឡាដូចដែលបានលើកឡើងក្នុងហាឌីសហ្នឹងទេហើយក៏ដូចគ្នាដែរស្ថានភាពមនុស្សជាច្រើននៅសម័យបច្ចុប្បន្នដែលយ៉ាកូមរ៉ាម៉ាដនដែលសម្បោះយ៉ាងតារ៉ាវេះហ្នឹងលិអានហ៊ុមកានូយ៉ាតាឌូនកៀមហ៊ូគឺតាមទម្លាប់នៃការសាឡាត់របស់ពួកគេធ្វើតាមទម្លាប់ធ្វើតាមសម្លាប់របស់ពួកគេក្នុងការសាឡាត់ហ្នឹងដូច្នេះហើយតៃយូហ្គាលីបហុំឡាយះសុលអិនដូខូឈូហ្វីសសាឡាហ៍អូហ្វីសសាឡាទីហ៊ីវ៉ាឡាតម៉ានីយ៉ាទីអញ្ចឹងភាច្រានយើងឃើញថាមនុស្សជាច្រើនសម្បោះយ៉ាងដោយអត់មានខូឈូអត់មានតម៉ានីណាណាគាត់បានលើកឡើងចំណុចដោយសារយ៉ាងតាមអតីតយ៉ាងតាមអតីតយ៉ាងឲ្យទៅបានដល់យ៉ាងឲ្យតបានបានទំយ៉ាងអត់មានគិតពីខុសអត់មានគិតពីតមៈនេះណាគិតតែពីសម្បះយ៉ាងហ្នឹងតោះយ៉ាងយើងផ្លត់តែយ៉ាងធ្វើចឹងធ្វើចឹងទៀតយ៉ាងឲ្យងើបឲ្យងើបដូចគាត់ថាដូចក្អែកចឹកចំណីចឹងណាក្អែកចឹកចំណីចឹងយ៉ាងដូចក្អែកចឹកចំណីគាត់បានលើករឿងនិទានមួយមានរឿងនិទានរឿងពិតមួយដែលបរិសម្នាក់ដែលគាត់ថាស៊ីកោះ
មនុស្សម្នាក់ដែលមកជួបគាត់ដែលគាត់ជឿជាក់ថាបុរសនោះនិយាយពិតម្នាក់ហ្នឹងគឺចូលទៅម៉ាស្យិតសំបាញ់តារ៉ាវេសាប់តែឃើញគេសំបាញ់ដូចលេងចឹងអោនងើបចឹងណាដូចក្អែកចឹងកដូចក្អែកចឹងចំណីគាត់ថាដល់ពេលដែលដល់ចូលទៅគឺគេញ៉ាំងធ្លាប់តែសំបាញ់ធម្មតាសាប់តែឃើញដៃហើយមកទៅបែរឲ្យគាត់ដល់លេងអាមានអោនងើបអោនងើបអល់ឡោះគាត់អល់ឡោះគាត់សាមីអល់ឡោះមហាមដាអល់ឡោះគាត់អល់ឡោះគាត់អត់មានគុសុអត់មានអីអត់មានតមៈនេះណាចឹងទេគាត់ឃើញចឹងគាត់ចូលទៅម៉ាស្យិតឃើញគេចឹងឃើញគេចឹងពេលគាត់ដេកយប់ឡើងយល់សប្តិឃើញថាពួកហ្នឹងកំពុងតរាំវិញគាត់យល់សប្តិណាអឺអញ្ចឹងខ្លាយសម្បះយ៉ាងខ្លាយទៅជាការរាំអានេះគាត់លើកការនេះការយល់សប្តិរបស់បងម្នាក់តនេះពីតិទ្ធភាពដែលឃើញហើយបែរក្នុងយល់សប្តិឃើញទៅជារាំវិញអានេះគឺមិនមែនជាហូកំអ្វីដែលយើងអ៊ីតិកាត់តន្ទោនទេក៏ប៉ុន្តែគាត់ថាចង់មកខាយឃើញថាតិទ្ធភាពនៃការសាឡាតហ្នឹងដូចជាលេងលេងសម្បះយ៉ាងញាប់ណាفاتحة مام حام الحمد لله رب العالمين الرحمن الرحيم مالك يوم الدين إياك نعبد وإياك نستعين اهدنا الصراط المستقيم صراط الضالين آمين مام حام هاي من صوت أي شيو شيو حام مر بين صوت مام حام جاب سنة النبي صلى الله عليه وسلم معروف دعوت أقني النبي صلى الله عليه وسلم صوت ونون كيمية الصلاة النبي صوت يقرأ فاتحة آية آية صوت ما يد ما يد الحمد لله رب العالمين الرحمن الرحيم نبي صلى الله عليه وسلم صوت ما يد الرحمن الرحيم مالك يوم الدين ما يد ما يد ចឹងទៅចឹងសូត្រមកហៅនឹងទីមួយ خلاف សុណាឡើងទី2មិនទាន់ដល់ خلاف សុណាទីជួនកាលសម្បោះយ៉ាងស្រុកកសុយុតអត់មានតមនេះណាអល់ឡោះអក្បតសាមីអល់ឡោះលមនហមដាអល់ឡោះអក្បតអ្នកខ្លះចាស់ចាស់ខ្លះគឺវិលតែម្ដងហើយអាហ្នឹងអាដាត់សូត្រថាសុណានប៊ីសល្លោះអាឡៃសាឡាមឯណាជុំអល់បង្ហាញឲ្យយើងធ្វើអញ្ចឹងមានតែនប៊ីសល្លោះអាឡៃសាឡាមហាមអញ្ចឹងហើយបានគាត់បញ្ជាក់ថាការសាឡាត់របៀបនេះវាជាអតីតមួយដែលមើលទៅហាក់ដូចជាការលេងសើចក្នុងការសម្បាញ់អត់អាចសុបហានរ៉ាប៊ីលអាឡាសុបហានរ៉ាប៊ីលអាឌីមថាឲ្យចាប់ចុងចាប់ដល់ត្រឹមត្រូវឲ្យពិតប្រាកដគឺអត់មានយករុកកុនជួយការបាត់ធម៌នេះណាអត់មានសំបីតែតះយ៉ាត់ហ្នឹងមួយផ្លែតចប់អត់ដឹងថាសូត្រចប់ឬក៏អត់ណាអាហ្នឹងគឺអឺជាការសាឡាត់មួយដែលបង្ហាញទៅលើអតីតហើយអតីតនៅសោកយើងគឺចឹងមែនមកជាមួយចំនួនគឺកាលណាខែរ៉ាម៉ាឌនគឺត្រូវតែសម្បះយ៉ាងអញ្ចឹងណាហើយខ្ញុំធ្លាប់ចាំបានកាលនៅម៉េងធ្វើអ៊ីម៉ាំធ្វើអ៊ីម៉ាំមីមីចឹងធ្វើអ៊ីម៉ាំជួនកាលមីខ្លះក៏ប្រាប់មកសូមកុំញាប់ពេកគាត់ឃើញយើងទៅមកវិរៀនសាលាអីចឹងទៅទៅមកវិរៀនហើយចូលធ្វើអ៊ីម៉ាំគាត់ថាកុំឲ្យញាប់ពេកគាត់ស្មានថាយើងញាប់ខ្លាំងណាកុំញាប់ពេកហើយតាមអត់តអញ្ចឹងមានន័យថាអតីតដែលគាត់ទទួលបានតាមពីគាត់ដឹងក្តីមកគឺយ៉ាងតរវេះគឺញាប់អញ្ចឹងឯងញាប់អញ្ចឹងរហូតដល់សូត្រហ្វាទីហាអត់ចប់ពេលខ្លះសូត្រហ្វាទីហាអត់ចប់ទៀតញាប់ពេកហើយសរុបគាត់ខ្លីខ្លីអញ្ចឹងពាក់ព័ន្ធទៅនឹងអាដិតចំនួនរកាត់នៃការសរុបតរវេះគឺយើងដឹងហើយមិនមែនមានន័យថាទោះបីជាសុណាហ៍នប៊ីសល្លោះអាឡៃសាឡាម11នប៊ីធ្វើអត់ដែលលើសពី11ហើយក៏អត់ដែលក្នុងរ៉ាម៉ាដានឬក៏ខែរ៉ាម៉ាដានផ្សេងរ៉ាម៉ាដានអត់ដែលលើសពី11ទេយើងសំបីយ៉ាងចង់ល្អគឺតាមសុណាហ៍នប៊ីសល្លោះអាឡៃសាឡាមហើយក៏មិនមានន័យថាធ្វើឲ្យគុត23ឬក៏ច្រើនជាងហ្នឹងគឺធ្វើមិនបានទេពីព្រោះនប៊ីសល្លោះអាឡៃសាឡាមប្រាប់ហើយថាសាឡាទុល័យមិស្នា222ចឹងទៅមានលទ្ធភាពធ្វើបានធ្វើទៅបៃដាខាសៀអាទុមុសបសល្លារកាតានអូទរប៊ីអូយូទរប៊ីអូកាមាកាលសល្លោះអាឡៃសាឡាមនៅពេលដែល22ខ្លាចដល់ទទួលសពយ៉ាងមករកាតទៅដើម្បីធ្វើវិទៀតចឹងមានន័យថាធ្វើទៅបានប៉ុន្តែអាចំនួននេះគឺបែរទៅជាដេញដោលហើយយល់ខ្លាបគ្នាណាទាំងដែល Haros ដែល Jawas ដែលអាចធ្វើបានខណៈដែល Sunnah គឺ11ក្រៅពីហ្នឹងគឺសាហបាត់មានធ្វើដែរ23តែចង់បញ្ជាក់ថាហេតុអីក៏មិនជជែកអំពីសិផាត់លក្ខណៈនៃការសាឡាត់បែរជាជជែកអំពីចំនួនវិញពីព្រោះលក្ខណៈនៃការសាឡាត់គឺអត់មានទេនៅពីអន់ងើបអន់ងើបអញ្ចឹងតែមើល Hadith Sahih ដែល Nabi រៀបរាប់ដោយ Aisha radhiyallahu anha ណាដាវីសល្លោះសាឡាមសម្បះយ៉ាងវែងមិនចាំបាច់សួរទេគឺល្អយ៉ាងម៉េចវែងយ៉ាងម៉េចនោះគឺដាវីសល្លោះសាឡាមមិនចាំបាច់សួរណាអញ្ចឹងអារបៀបនឹងកៃវិយ័តដែលនាំឲ្យមានខុសុតមៈនេះណាត្រឹមទៅអ៊ីស្ត្រាហាសម្រួលត្រឹមទៅអត់ទេលេវសុតយោសុតយោសុតយ៉ាត់ខ្លីខ្លីហើយនាំបែកញើសប៉ុន្មានក៏ពុតមានបែកដោយសារនេះណាហត់ដោយសារអោនងើបអោនងើបពេកជួនកាលចង់វល់អញ្ចឹងករណីហ្នឹងគឺយើងត្រូវកែប្រែអតីតនឹងមួយទៅ
ណាកែប្រែអតីតមួយទៅបែបងាកធ្វើសូត្រយ៉ាងរលូនធម្មតាមួយមួយឈាវឈាវទោះបីយើងសូត្រស្រស់ខ្លីៗក៏ប៉ុន្តែ3អាយ័តដូចគុលហ៊ុនឡោះ3 4អាយ័តក៏ដោយក៏ប៉ុន្តែយើងសូត្រជាលក្ខណៈមួយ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 ដើម្បីឲ្យម៉ាក់ម៉ុំគាត់សូត្រហ្វាទីហាអីបើគាត់សូត្រហ្វាទីហាសូត្រឲ្យបានត្រឹមត្រូវអញ្ចឹងទៅកុំឲ្យលេបឡប់លេបឡប់ណាដូចចឹងទៅវាទៅជាការលេងសើចក្នុងសម្បស់យ៉ាងដូចយើងឃើញបងប្អូនទាំងអស់គ្នាឃើញក្នុងคลิปតារ៉ាវ៉េមួយដែលគេបង្ហោះក្នុង YouTube ឬក៏ Facebook ហ្នឹងដូចជាអត់ដឹងថានៅណាដូចជាឥណ្ឌូនេស៊ីឬក៏ខាងក្រុមណាដែរវ៉ាឡោះអាឡឹងដែលសម្បស់យ៉ាង7នាទីស្រាប់តារ៉ាវ៉េទាំងមួយ7នាទីឥណ្ឌូនេស៊ីណាព័ត៌មានឥណ្ឌូនេស៊ីផ្សាយអត់ដឹងថានៅណាប៉ុន្តែព័ត៌មានឥណ្ឌូនេស៊ីផ្សាយគេបង្ហោះតាមคลิปហ្នឹងសម្បស់យ៉ាងតារ៉ាវ៉េ20រកអាចជាង7នាទីម៉ាក់គូលយើងគិតដល់ទេចំណុចហ្នឹងអញ្ចឹងមានន័យថានេះគឺជាអ៊ីបាដាតរបស់យើងបើយើងចំណាយពេលយើងដាក់ចិត្តតាំងចិត្តតាំងកាយធ្វើឲ្យធ្វើឲ្យវាត្រឹមត្រូវពីព្រោះអ្នកដែលសប្បាយយ៉ាងរបៀបហ្នឹងគឺនប៊ីសុលឡោះអាឡៃហ្សាំថាម៉េចអ៊ីរជីហ្វសលលីហ្វអ៊ីនណាកាលាំតុសលលីត្រឡប់ទៅសប្បាយយ៉ាងម្ដងទៀតទៅអ្នកអត់ទាន់សប្បាយយ៉ាងទេនប៊ីថាអត់ទាន់យ៉ាងទេមិញហ្នឹងដល់ស្អីឡាយតិមរូគូអហូវ៉ាស៊ីយូដហូអត់បានបំពេញនៅរកអនុសយុទ្ធរបស់វាណាអ្នកដែលមូស៊ីអ្នកដែលគេអ្នកដែលសម្បាស់យ៉ាងដែលមិនត្រឹមត្រូវណាក្នុងហាឌីសតាមណឈូតដែលបីអ្នកដែលសម្បាស់យ៉ាងដែលមិនត្រឹមត្រូវសម្បាស់យ៉ាងញាប់ញាប់ញាប់អត់មានតម៉ាក់ទេណាតជូណាប៊ីណាប៊ីថាអ៊ីរយៈហ្វសលលីហ្វអ៊ីននកាលាំតុសលលីត្រឡប់ទៅសម្បាស់យ៉ាងម្ដងទៀតដោយសារអ្នកឯងមិនតសម្បាស់យ៉ាងទេចឹងកន្លែងនេះគឺថាម៉េចប្រសិនបើយើងសម្បាស់យ៉ាងញាប់ញាប់ចឹងណាប៊ីចាត់ទុកថាអត់តសម្បាស់យ៉ាងបានថាសម្បាស់យ៉ាងអត់កើតហើយយើងចំណាយពេល20នាទី10 20នាទីនឹងគេដែរសម្បាស់យ៉ាងដែលអត់មានតម៉ាក់នេះណាសម្បាស់យ៉ាងបាត់បង់រុកុនតម៉ាក់នេះណារុកុនកណអត់សាអត់តម៉ាក់នេះណាអត់សាទេអញ្ចឹងយើខាតទេ10 20នាទីយើសង្កេតសម្បាស់យ៉ាងទោះបីជា11រកអាចតាមសុណានាប៊ីវាល្អត្រឹមទៅទោះបីជាចំនួនរកអាចតិចក៏ប៉ុន្តែយើសូត្ររៀងវែងទៅដើម្បីបានឈរបានតដបុរអាយ៉ាតបានអីចឹងទៅវាល្អជាងច្រើនរកអាចប៉ុន្តែខ្លីខ្លីហើយធ្វើសឹងតែមិនតាន់អាហ្នឹងគឺជាអាដាតណាជាអាដាតស្រុកយើងនេះដែលយើងគួរតែកែលម្អឡើងវិញគួរតែកែលម្អឡើងវិញចំណុចហ្នឹងចំណុចទី4ចំណុចមួយទៀតមានទី4នេះច្រើនហើយចំណុចហើយគឺបញ្ជាក់ថាអ្នកដែលគោលបំណងណាអ្នកដែលមានបំណងធ្វើអាម៉ាល់អ៊ីបរ៉ាត់ណាមួយដើម្បីបានប៉ះឡាមិនមែនជាគុណវិបត្តិសម្រាប់គេទេប៉ុន្តែគឺជាការស្វែងរកតែប៉ុណ្ណោះនេះកោលីតាឡានេះកោលីសលឡោះអាឡៃសឡាំអ៊ីហ្ទិសាបចង់និយាយថាគោលបំណងអ៊ីហ្ទិសាបស្វែងរកនៅប៉ះផលបុណ្យអញ្ចឹងការធ្វើអាម៉ាល់ណាមួយដើម្បីស្វែងរកនៅផលបុណ្យមិនមែនជាឧបសគ្គមិនមែនជាគុណវិបត្តិសម្រាប់គេទេអញ្ចឹងកន្លែងហ្នឹងក៏លើកឡើងដើម្បីឆ្លើយតបទៅនឹងពួកស៊ូហ្វីយ៉ាស៊ូហ្វីយ៉ាកោមអះរីស៊ូហ្វីយ៉ាដែលគេនិយាយថាអ៊ីបារ៉ាត់ដែលពេញលក្ខណៈបំផុតអន្តអ៊ុឌុលឡោះតកស៊ុឌុលឡោះគឺអ្នកធ្វើអ៊ីបារ៉ាត់ដើម្បីអល់ឡោះតាឡាគោលបំណងចង់អល់ឡោះតាឡាមិនចង់អ្វីផ្សេងទេនៅពេលដែលចង់បានតែប៉ះឡាអានឹងណុកសខ្វះខាតទៅវិញនេះស៊ូហ្វីយ៉ាគាត់លើកឡើងថាបើសិនជាធ្វើអ៊ីបារ៉ាត់មួយមិនមែនដើម្បីអល់ឡោះទេដើម្បីប៉ះឡាវិញអានឹងគឺចំណុចខ្វះខាតនេះគឺគាត់ចង់លើកឡើងចង់ឆ្លើយតបទៅកាន់ស៊ូហ្វីយ៉ាណាអញ្ចឹងដោយសារអីហេតុផលរបស់កោមស៊ូហ្វីយ៉ាអានីស៊ូហ្វីគឺថាពីព្រោះថាសវ៉ាបប៉ះផលបន់នឹងគឺជាមក្លូកនៅពេលដែលយើងចង់បានប៉ះឡាបានថាចង់បានមក្លូកឯងអានឹងវាទៅជាឈិរិកវិញអញ្ចឹងគេធ្វើអ៊ីបារ៉ាត់ចង់អល់ឡោះលិលឡាដើម្បីអល់ឡោះចង់បានអល់ឡោះអានឹងគឺកោលរបស់ស៊ូហ្វីយ៉ាអញ្ចឹងកន្លែងនេះគឺមិនត្រឹមត្រូវទេនេះគឺកោលដែលខុសតក់ដែលខុសឆ្គងហេតុអីនៅពេលថាអ៊ីហ្ទិសាបចង់បានគឺចង់បានប៉ះឡាវិអល់ឡោះស្អាតឡិលឡាក៏ប៉ុន្តែអ្វីដែលចង់បានគឺផលបុណ្យអំពីអល់ឡោះស៊ុបហានាហូវតាឡានប៊ីសុលឡោះអាឡៃហ៊ីសឡាមហើយនឹងសាហាបាត់ដែលអល់ឡោះតាឡាបានប៉ាប់ដល់ពួកគេក្នុងកូរ៉ានគឺយ៉ាបតាហ៊ូណហ្វាត់ឡាមមីនអល់ឡោះវ៉ារីតវ៉ាណាយេពួកគេចង់បានហ្វាត់ឡាមលៀបស្ការអំពីអល់ឡោះតាឡាចង់បានការរីដោអំពីអល់ឡោះស៊ុបហានាហូវតាឡាمحمد رسول الله والذين آمنوا والذين معه أشداء على الكفار رحماء بينهم تراهم ركعا سجدا يبتغون فضلا من الله ورضوانا محمد يا رسول رب الله نعلم سار رب الله هاي នឹងអ្នកដែលនៅជាមួយគាត់បណ្ដាអ្នកដែលនៅជាមួយគាត់បណ្ដាសាវ័តរ៉ាស៊ូលឡោះដែលនៅជាមួយរ៉ាស៊ូលឡោះគឺតឹងតែងណាតឹងរឹងចំពោះអ្នកដែលគុហ្វារអ្នកដែលកាហ្វៀតហើយអាណិតស្រឡាញ់ក្នុងចំណោមពួកគេអ្នកដែលមានអ៊ីម៉ាន
بو نه نه كاي بوكي سجود ركوع سجود يبتغون فضلا من الله ورضوانا دام باي اي سواين روك نو فضلات ادام فال بيوت ليب سكارا ام بي الله سبحانه وتعالى ورضوانا نه كاي جول بروم بي الله سبحانه وتعالى انشان الله سبحانه وتعالى بيجي ان القران دا بوكي چان اي كي الفضل ليب سكارا ام بي الله تعالى ورضوان ورضوان نه كاي رضا ام بي كاي جول بروم ام بي الله سبحانه وتعالى كان نبي هنن صحابات النبي صلى الله عليه وسلم يريد هو واصحابه يريد هو واصحابه نبي صلى الله عليه وسلم كان قد كل اي هنن صحابات بقى كان الفضل والرضوان فضل الله لذكر رب الله تعالى هنن كأنكروه كجل برام رب الله سبحانه وتعالى كان أكمل العبادة أن تعبد الله لله فقط لا رجاء للثواب فهذا خطأ. دشنا يقول ها نادته عبادة دمبي شان تا الله تعالى من من شان بحلاتي أنن كي قال ده خطأ هاي ده تمتوا هاي. كبرنا أوي ده تمتوا وين كي قال ده خطأ أنن كي قال ده خطأ هاي من تمتوا تي. أوي ده تمتوا كي إن رجاء ثوابه إن رجاء ثوابه هو من إرادة الله. ការដែលសង្ឃឹមនៅផលបុណ្យរបស់អល់ឡោះតាអាឡាជាអ្វីដែលអល់ឡោះតាអាឡាចង់ណាហើយអ្វីដែលអល់ឡោះតាអាឡាចង់អសវាបុលឡោះហ្វិលហ៊ូផលបុណ្យរបស់អល់ឡោះតាអាឡាដែលអល់ឡោះតាអាឡាចង់ឲ្យនោះគឺទង្វើរបស់អល់ឡោះតាអាឡាហើយទង្វើរបស់អល់ឡោះតាអាឡាគឺជាសិទ្ធិរបស់ជាសិទ្ធិរបស់អល់ឡោះស៊ុបហានាតាអាឡាហ្វាហាដាហ៊ូអល់កោលុររ៉ាជីហ្វីហាឌីលមសាឡាចឹងនៅមសាឡានេះគឺកោលុររ៉ាជីគឺយើងធ្វើលិឡាដើម្បីចង់បានផលបុណ្យពីអល់ឡោះមិនមែនចង់អល់ឡោះដូចស៊ូហ្វីទេណាពីព្រោះគាត់បានលើកឡើងក្នុងអាយ៉ាត់នេះគឺបានបញ្ជាក់យ៉ាងច្បាស់ហើយហើយមួយទៀតបញ្ជាក់អំពីអស្បាបអស្បាបអ៊ីស្បាតុលអស្បាបបញ្ជាក់អំពីសាបាបយើងធ្វើអ្វីដែលអ្វីក៏ដោយនៅក្នុងការធ្វើទៅធ្វើរបស់យើងគឺមានសាបាបមិនកមាសាបាបរបស់វាដូចក្នុងហាឌីសនេះបញ្ជាក់ថាម៉េចមិនកមារ៉ាម៉ាដានអ្នកដែលបញ្ឈរសាឡាត់ខែរ៉ាម៉ាដានគូហ្វីរ៉ាឡាហ៊ូគេមិនអះអាងពូនឲ្យបាទឈរមូលហេតុអីបានអល់ឡោះតាមកពូនឲ្យដោយសារតែមូលហេតុកមរ៉ាម៉ាដានសុបាយ៉ាងតរវេសុបាយ៉ាងកាយាមរ៉ាម៉ាដានចឹងទេនេះគឺជាការបញ្ជាក់ដែលថាមានសាបណាអស្បាបហើយការជឿជាក់ទៅនឹងអស្បាបទៅនឹងសាបសាបមូលហេតុហ្នឹងគឺជាការإيمان تنن حكمة رب الله سبحانه وتعالى يعني من تمام الإيمان بحكمة الله أن تثبت الأسباب أبي كا إيمان دو بين لين جبو حكمة رب الله تعالى نو كو كا جو جات له تطور سقال نو أسباب بدام والحياة تنلان لكن ما هي الأسباب التي تثبتها كبتاي أسباب يعني ما يدعيل جن تطور سقال نو គឺអស្បាប التي جعلها الله تعالى اسبابا اسباب ដែល الله تعالى បង្កើតវាជាមូលហេតុយើងជឿថាមានបណ្ដាមូលហេតុគឺមូលហេតុដែល الله تعالى បានបញ្ជាក់វាជាមូលហេតុមាន2 شرعية និង كونية ណាការ إيمان និង حكمة របស់ الله تعالى គឺ إيمان និង اسباب គឺជឿថាមាន اسباب អញ្ចឹងអស្បាបដែលយើងទទួលស្គាល់សាបាបបណ្ដាមូលហេតុដែលយើងទទួលស្គាល់ថាវាជាមូលហេតុបែបប្រកបគឺមូលហេតុដែលអល់ឡោះតាឡាទទួលស្គាល់ដែលអល់ឡោះតាឡាបង្កើតវាជាសាបាបឧទាហរណ៍អីឧទាហរណ៍ថាយើងឈឺចង់ព្យាបាលឲ្យជាទោះមានសាបាបវាប្រើថ្នាំអញ្ចឹងសួរថាការប្រើថ្នាំអល់ឡោះតាបង្កើតជាសាបាបឲ្យជាដែរអីគឺមានដូចជាហាឌីសនប៊ីថាតាដាវូណាតដាវអ៊ីបាដ Allah ជួយអ្នកទាំងអស់គ្នាឲ្យខ្ញុំរបស់ Allah Taala ជួយអ្នកប្រើអសតព្យាបាលចុះអញ្ចឹងដោយសារតែអសតព្យាបាលនេះ Allah Taala Rasulullah Sallallahu Alaihi Wasallam ទទួលស្គាល់ថាជាមូលហេតុដែលនាំឲ្យដែលនាំឲ្យជាទោះបី Allah Subhanahu Taala ជាអ្នកបង្កើតមូលហេតុហ្នឹងហើយ Allah Taala យល់ព្រមឲ្យយើងធ្វើនៅមូលហេតុហ្នឹងក៏ប៉ុន្តែអ្នកដែលបដិសេធសាបាបវិញគឺគេអត់ទទួលស្គាល់ទេណាគេថាសាបាបនឹងអត់មានបញ្ហាទេឧទាហរណ៍ថាបើសិនជាមានអ្វីដែលកើតឡើងដោយសាបាបហ្នឹងកុំឲ្យថាកើតឡើងដោយសារសាបាបប៉ុន្តែកុំឲ្យថាកើតឡើងដោយសារមូលហេតុហ្នឹង
តែកាត់ឡើងនៅមូលហេតុហ្នឹងឧទាហរណ៍ថាអឺយើងចោលដបមួយឲ្យទៅយកគប់អឺយើងយកបែងយើងដបមួយគប់ទៅលំថ្មធំហើយដបហ្នឹងវាបែកអញ្ចឹងអញ្ចឹងកុំឲ្យថាអឺដបហ្នឹងបែកបែកហ្នឹងបែកឬក៏កែវហ្នឹងបែកដោយសារយើងគប់គឺថាបែកនៅក្បែរដុំថ្មហ្នឹងឲ្យថាអញ្ចឹងអញ្ចឹងអត់ឲ្យទទួលស្គាល់សម្បត្តិអញ្ចឹងអាហ្នឹងយើងមកគូលើអត់យើងអាចទទួលស្គាល់បានទេបាទថាបើសិនជាយកកែវឬក៏ដុំហ្នឹងយើងដាក់ក្បែរដុំថ្មនៅលើដុំថ្មហ្នឹងគឺថាវាបែកទេវាបែកទេដោយសារតែយើងគប់ទៅប្រើកម្លាំងបានវាបែកអាហ្នឹងគឺជាសម្បត្តិដែលមានជាក់ស្ដែងដែលយើងទទួលស្គាល់អញ្ចឹងអ្នកដែលបដិសេធអសម្បត្តិអ្នកដែលបដិសេធបណ្ដាសម្បត្តិគឺថាកុំអោយថាបែកដោយសារយើងចោលហ្នឹងបែកដោយសារបែកវានៅក្បែរដុំថ្មហ្នឹងអាហ្នឹងគឺជារឿងមួយដែលមិនកាត់ឡើងទេណាក៏ប៉ុន្តែអ្វីដែលយើងទទួលស្គាល់សេសៃមីនហមឡោះបញ្ជាក់ចុងក្រោយថាអ្វីដែលយើងទទួលស្គាល់គឺអមូលហេតុទាំងនេះគឺមានឥទ្ធិពលណាមានតាសៀតមូអសិរៈគឺជាអ្នកដែលផ្ដល់នូវឥទ្ធិពលអអ្នកដែលផ្ដល់ឥទ្ធិពលទៅលើមូលហេតុគឺអល់ឡោះស៊ុបហានហូវតាឡាដូចយើងឧទាហរណ៍លេបឆ្នាំមិញអញ្ចឹងសម្បត្តិមានឥទ្ធិពលឬក៏អ្នកដែលបង្កើតឥទ្ធិពលនៃមូលហេតុហ្នឹងគឺអល់ឡោះស៊ុបហានតាឡាយើងឈឺយើងជាបានលេបឆ្នាំឲ្យជាក៏ប៉ុន្តែអ្នកដែលឲ្យជាហ្នឹងគឺអល់ឡោះតាឡាប៉ុន្តែសម្បត្តិរបស់វាគឺតាមរយៈការលេបឆ្នាំហើយសម្បត្តិហ្នឹងការធ្វើនៅសម្បត្តិហ្នឹងអល់ឡោះតាឡាអនុញ្ញាតដែរទេអល់ឡោះតាឡាអនុញ្ញាតពីព្រោះនប៊ីសុលឡោះអាឡៃហ្សាឡាមប្រើណាខុសពីយើងធ្វើនៅអ្វីដែលមិនមែនជាសម្បត្តិឧទាហរណ៍ថាអឺយើងឈឺចង់ឲ្យជាយកអន្តរឆ្នាំយើងយកចង្គមខ្លាចង្គមឆ្កែមកព្យួរកហើយថាព្យួរទៅវាបាត់ឈឺអញ្ចឹងសម្បត្តិហ្នឹងអល់ឡោះតាឡាអត់ទូស្គាល់នប៊ីអត់ប្រើនប៊ីហាមដោយសារវាប្រកាសដល់ជ្រិកអញ្ចឹងសម្បត្តិណាដែលមិនមានការទទួលស្គាល់នឹងអីភាពពីរ៉ាសូលឡោះហើយនឹងបានបញ្ជាក់នៅក្នុងអល់កុរអានទេគឺយើងមិនអាចប្រាប់បានទេយើងទទួលស្គាល់យើងទទួលយកតែសម្បត្តិណាជាមូលហេតុណាដែលមានការបញ្ជាក់នៅក្នុងហុកុមចរៈតាមយ៉ាអល់កុរអាននិងសុណាណាប៊ីសុលឡោះវ៉ាឡេសឡាមយ៉ាងពិតប្រាកដហើយយើងទៅជឿជាក់ថាអ្នកដែលបង្កើតឲ្យមានសម្បត្តិអ្នកដែលបង្កើតឲ្យមានសម្បត្តិឲ្យមានឥទ្ធិពលហ្នឹងគឺឲ្យមានឥទ្ធិពលហ្នឹងគឺអល់ឡោះស៊ុបហានាហូវ៉ាតាឡាយើងទាំងអស់គ្នាសត្វតដឹងហើយភ្លើងអល់ឡោះតាឡាបង្កើតមកវាក្តៅមូលហេតុរបស់វាគឺដើម្បីដុតកម្ដៅណាអល់ឡោះស៊ុបហានតាឡាបង្កើតអឺធម្មពលនៃភ្លើងគឺការដុតកម្ដៅដាក់ទៅឆេះក៏ប៉ុន្តែនៅពេលដែលគេបោះចូលអ៊ីប្រាហ៊ីមចូលក្នុងភ្លើងគេបង្កើតនូវសម្បត្តិដើម្បីឲ្យឆេះអ៊ីប្រាហ៊ីមគឺដាក់ភ្នក់ភ្លើងឲ្យក្ដៅដើម្បីឲ្យអ៊ីប្រាហ៊ីមឆេះឃើញដុតអស់កោរហូតដល់ទៅចិត្តបានស្ទូចនៅពីអ៊ីប្រាហ៊ីមបោះចូលក្នុងកំណរភ្លើងដល់ដែលឆេះដល់សន្ធោសន្ធើហ្នឹងដើម្បីឲ្យអ៊ីប្រាហ៊ីមឆេះអស់ចឹងមូលហេតុជាស្ដែងដឹងថាភ្លើងជាមូលហេតុជាសម្បត្តិដែលនាំឲ្យមានកម្ដៅដើម្បីបានធម្មពលកម្ដៅវិឆេះដុតឲ្យឆេះក៏ប៉ុន្តែអ្នកដែលឲ្យនៅអ្នកដែលឲ្យមានសម្បត្តិហ្នឹងគឺអល់ឡោះស៊ុបហានតាឡាអ្នកដែលមានអ្នកដែលឲ្យថាមូលហេតុហ្នឹងមានប្រសិទ្ធភាពគឺអល់ឡោះស៊ុបហានតាឡាដូច្នេះហើយនៅពេលដែលអល់ឡោះនៅពេលដែលគេយកអ៊ីប្រាហ៊ីមដាក់ក្នុងភ្នក់ភ្លើងអល់ឡោះតាឡាបាននិយាយទៅកាន់ភ្លើងយ៉ាងម៉េចយ៉ានារុគូនីបរដានវសាឡាមានអាឡាអ៊ីប្រាហ៊ីមណាយ៉ាណារគូនីបរដានវសាឡាមានអាឡាអ៊ីប្រាហ៊ីមអោភ្លើងចូលអ្នកកើតទៅជាតិចែកហើយផ្ដល់នូវសុវត្ថិភាពទៅកាន់អ៊ីប្រាហ៊ីមចាំភ្លើងដែលយើងឃើញថាមូលហេតុវាដើម្បីឆេះតរដុតភ្លើងបែរទៅជាយកនប៊ីអ៊ីប្រាហ៊ីមដាក់ក្នុងភ្លើងហ្នឹងបែរទៅនប៊ីអ៊ីប្រាហ៊ីមបានទទួលនូវការតិចនូវសុវត្ថិភាពទៅវិញសាឡាមមិនត្រឹមតែចែកឯងសាឡាមទៀតមានន័យថាយើងចាក់ស្រែងបើសិនជាអត់សាឡាមបានន័យថានៅក្នុងភ្លើងវាខ្វះអុកស៊ីហ្សែនអីក៏ដោយណាយើងដឹងថាចំហេះឆេះនៅក្នុងភ្លើងទោះបីជាមានអូស្មានកាបូនិកឧទាហរណ៍យថាណាប្របាក់ដងហើមប៉ុន្តែអល់ឡោះតាឡាឲ្យសាឡាមអត់ចឹងបានថានប៊ីអ៊ីប្រាហ៊ីមស្រួលដងហើមធម្មតាត្រជាក់ធម្មតាអញ្ចឹងឯងអញ្ចឹងនេះគឺបង្ហាញឲ្យឃើញថាអ្នកដែលឲ្យមានលទ្ធផលកើតចេញពីបណ្ដាមូលហេតុហ្នឹងគឺអល់ឡោះស៊ុបហានហូវតាឡាដូចយើងលេបឆ្នាំអញ្ចឹងនេះយើងលេបឆ្នាំដើម្បីព្យាបាលជំងឺប៉ុន្តែអល់ឡោះតាឡានេះឲ្យជាបើសិនអល់ឡោះតាឡាឲ្យជាទេលេបឆ្នាំមិនក៏ស្លាប់ដែរឈឺស្លាប់បន្តអញ្ចឹងនេះគឺជាអ្វីដែលយើងទទួលស្គាល់យើងទូស្គាល់ទាំងអស់គ្នាចេះទេនេះគឺហើយមួយទៀតគឺឆ្លើយតបទៅកាន់ជាប្រយះ
Jabriya nó cứ nè crom đài là tổ tua tha crop yang này thùng vơ rồi bao dương cứ mọc bị Allah Allah cũng nói ở dương thừa lo Allah cũng nói ở dương thừa kra nè dương tàu ban Jabriya ban dương tàu ban mà jibur tàu ban bằng không ai thôi thùng vơ nó tam đó admin men chỉ cả chơi rồi bao dương dương thừa lo còn mọc bị Allah dương thừa kra còn mọc bị Allah anh đang kêu Jabriya ចឹងគាត់លើកឡើងនៅក្នុងហាឌីសនេះគឺដើម្បីបង្ហាញប្រាប់ថាកោលជាប្រយ័ត្នគឺមិនត្រឹមត្រូវទេដោយសារអីនៅពេលថាមិនកោមរមដានអ៊ីម៉ានណោះទីសាបគូភិរឡូអ្នកណាធ្វើអ្នកនោះអល់ឡោះអាំពួតឲ្យអ្នកណាឈរសម្បះយ៉ាងតរវេខែរមដានអល់ឡោះអាំពួតឲ្យចឹងបើយ៉ាងអល់ឡោះអាំពួតឲ្យបើអត់យ៉ាងអល់ឡោះអត់អាំពួតឲ្យចឹងអាស្រ័យលើយើងយើងចង់បានអាំពួតយើងត្រូវសម្បះយ៉ាងទៅណាអាហ្នឹងបាញ់បង្ហាញឃើញថាទង្វើរបស់យើងគឺនៅលើយើងដែរនៅលើយើងដែរណាអញ្ចឹងអ្វីដែលយ៉ាប់រីយ៉ាលើកឡើងថាយើងធ្វើយើងមកពីអល់ឡោះបានយើងទៅយ៉ាងមកពីអល់ឡោះបានធ្វើម៉ាក់ស៊ីយ៉ាតអានោះគឺមិនត្រឹមត្រូវទេណាគឺអល់ឡោះតាឡាបញ្ជាក់ប្រាប់ហើយផ្លូវល្អសម្រាប់យើងនៅផ្លូវអាក្រក់សម្រាប់យើងតើយើងជ្រើសរើសយកមួយណាណាយើងជ្រើសរើសយកមួយណាបើយើងចង់បានប៉ះឡាយើងទៅសំបាយយ៉ាងបានប៉ះឡាចង់បានអល់ឡោះតាឡាអាំពូនអស់យើងទៅសំបាយយ៉ាងមកឡោះអាំពូនអស់យើងលើកឡើងអត់ជ័យភ័យទោសឲ្យយើងតែបើយើងអត់ចង់យើងដេកឲ្យស្ងៀមទៅណាបានអីអត់ហើយហើយបើយើងអត់ចង់បានប៉ះឡាយើងក៏បួសដូសាបានចង់បានដូសាក៏បួសក៏អចង់ឲ្យអល់ឡោះតាឡាអាំពូនអស់ចង់បានស៊ូកាយើងបួសទៅធ្វើអាម៉ាលីបារ៉ាត់ទៅទាំងអស់នេះគឺអ្វីដែលអល់ឡោះស៊ុបហានតាឡាប្រាប់រួចមកហើយហើយយើងក៏បានដឹងដែរនៅសល់តែចុងក្រោយថាការសម្រេចចិត្តរបស់យើងនិងការជ្រើសរើសរបស់យើងថាយើងចង់ទៅមួយណាយើងចង់ដើរជូនផ្លូវមួយណាតែប៉ុណ្ណោះទេអញ្ចឹងអានេះយើងសូមសម្រាប់ប៉ុណ្ណេះសង្ឃឹមថាយើងទទួលបាននៅព័ត៌មានឬក៏ចំណេះដឹងថ្មីថ្មីក៏ដូចជារំលឹកដល់យើងអស់គ្នាផងដែរដើម្បីឲ្យមានរបស់យើងកាន់តែច្រើនអញ្ចឹងសូមប្រចាំប៉ុណ្ណេះវ៉ាបិលឡាហ៍តោហ្វិកវលហ៊ីដាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ